អរបស់បងប្អូនប្រមាណអ្នកដែលបានចូលរួមជាមួយយើងជាលើកទី2បន្ទាប់ពីគ្រីស្មាស់តបពីណូអែលសប្តាហ៍មុនមានទេបាទមានខ្លះបាទអរគុណច្រើនអរគុណច្រើនហើយសូមស្វាគមន៍ត្រឡប់មកវិញនៅសប្តាហ៍ទី2ហើយក៏សូមស្វាគមន៍ត្រឡប់លោកបងប្អូនអស់គ្នាដែរនៅល្ងាចនេះអេមែនបាទសូមបាយទៅកាន់អ្នកចិត្តខាងអស់លោកបងប្អូនហើយនិយាយទៅកាន់គាត់ថាសាយ័នសុស្ដីបាទគុំនិយាយថារាត្រីសួស្តីបាទបើគាត់និយាយថារាត្រីសួស្តីយើងដាស់គាត់ឲ្យភ្ញាក់ឡើងវិញប្រាប់ថាលោកគ្រូនឹងអធិប្បាយព្រះបន្ទូលព្រះអង្គអេមែនខ្ញុំជាមនុស្សមួយរូបដែលចូលចិត្តតាមដាន technology ខ្ញុំចូលចិត្តមើល technology មែនទែនស្អីក៏ដោយឲ្យចេញថ្មីមកខ្ញុំមើលស្អីក៏ដោយចេញថ្មីមកខ្ញុំមើលអ្វីមួយដែលខ្ញុំចង់បង្ហាញទៅដល់អស់លោកបងប្អូនទាំងអស់គ្នាជាអ្វីមួយដែលចាស់តាមពិតវាមិនមែនជា technology ថ្មីសូមបង្ហាញរូបទី1ដែលនៅលើមានអេក្រង់មួយបាទនេះគេនិយាយអំពីការប្រៀបធៀបមួយរវាងទូរស័ព្ទដៃពេលបច្ចុប្បន្នរបស់យើងហើយនៅលើទូរស័ព្ទដៃរបស់យើងបើប្រៀបធៀបជាមួយនឹងបច្ចេកវិទ្យាដែលគេបញ្ជូន Apollo ទី11ដែលបានបញ្ជូនចេញពីផែនដីមាន Apollo ច្រើនដែលគេព្យាយាមបញ្ជូនចេញពីផែនដីទៅឋានព្រះច័ន្ទមុនពេលដែលយកអាកាសយានិកជាន់ទៅលើដីស្ថានព្រះច័ន្ទដែលមានពីររូបដំបូងគេបញ្ជូនទៅមុនច្រើនប៉ុន្តែបរាជ័យនៅក្នុងនោះបរាជ័យប៉ុន្តែមានមួយដែលគេបញ្ជូននៅក្នុងឆ្នាំ1960ជាងបានជោគជ័យហើយបានគេហៅថា Apollo ទី11ជា Apollo មួយដែលល្បីជាងគេបំផុតអ្វីមួយដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺសូមតើមួយទៀតបាទបើយើងប្រៀបធៀបអំពីអារូបមួយនៅខាងឆ្វេងនេះជារូបដែលផ្ទាំងបញ្ជាឬក៏យើងហៅថា keyboard ដែលបញ្ជាទៅលើការចុះចតរបស់យាន Apolloគេនិយាយថាបើយើងនិយាយពីរឿង technology របស់វាវិញប្រៀបធៀបជាមួយនឹងទូរស័ព្ទដៃដែលអស់លោកបងប្អូនកំពុងតកាន់ណាអាបច្ចេកវិទ្យាដែលគេប្រើដើម្បីបញ្ជូន Apollo ចេញពីផែនដីទៅជាន់ដីឋានព្រះច័ន្ទនាំមនុស្សទៅជាន់ដីឋានព្រះច័ន្ទអន់ជាងទូរស័ព្ទដៃរបស់អស់លោកបងប្អូនរាប់ពាន់ដងរាប់ពាន់ដងបច្ចេកវិទ្យាពេលនោះមានតែត្រឹមកម្រិតប៉ុណ្ណឹងប៉ុន្តែអាចបញ្ជូនមនុស្សរហូតទៅដល់ឋាន Apollo បានតែប្រមាណឆ្នាំក្រោយតាក្នុង30 40 50ឆ្នាំក្រោយឥឡូវមកដល់ចុះចិត្តចុះ60ឆ្នាំក្រោយបច្ចេកវិទ្យាគឺជឿនលឿនមែនទែននេះបញ្ជាក់អំពីស្នាព្រះហស្តរបស់ព្រះអង្គនៅក្នុងជីវិតរបស់មនុស្សដែលព្រះអង្គបានបង្កើតមនុស្សមកឲ្យមនុស្សមានសមត្ថភាពនៅក្នុងការអាប់ដេតនៅក្នុងការធ្វើបច្ចុប្បន្នភាពរាល់គ្រប់ទាំងសកម្មភាពដែលយើងធ្វើរាល់គ្រប់ទាំងសមត្ថផលឬក៏ផលិតផលដែលយើងបានផលិតព្រះអង្គដាក់ស្នាព្រះហស្តរបស់ព្រះអង្គប្រកបស្នាព្រះហស្តរបស់ព្រះអង្គនៅក្នុងជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំប្រកបនៅក្នុងជីវិតរបស់មនុស្សដែលរស់នៅលើផែនដីនេះព្រះអង្គបានដាក់អ្វីមួយនៅក្នុងយើងដែលតែងតែចង់បានភាពល្អប្រសើរជាងមុនភាពរីកចម្រើនជាងមុនព្រះអង្គក៏បង្ហាញស្នាព្រះហស្តរបស់ព្រះអង្គបែបនេះនៅក្នុងធម្មជាតិផ្សេងៗទៀតដែរខ្ញុំសូមឲ្យទៅមើលរូបមួយទៀតបាទអានេះកូនស្វាយឬក៏យើងហៅថាដើមស្វាយតូចដែលទើបដុះបាទទៅមួយទៀតអានេះស្វាយធំដែលអាចមានបង្កើតផលផ្លែយើងឃើញមានលំអានមួយរបស់ព្រះជាម្ចាស់គឺព្រះអង្គតែងតែជួយឲ្យអ្វីមួយវិវត្តឬក៏អភិវឌ្ឍទៅកាន់អ្វីមួយដែលព្រះអង្គគាត់ប្រហារតីឲ្យរបស់នោះរូបវត្ថុនោះរុក្ខជាតិនោះคล้ายទៅជាអ្វីមួយដែលអាចផ្ដល់ផលផ្លែបានថែមទៀតសូមទៅមករូបទៀតអានេះខ្ញុំមិនបាច់ណែនាំទេអស់លោកបងប្អូនស្គាល់ហ៎កុំប្រាប់ខ្ញុំថាអត់ស្គាល់កូនមនណាមានអស់លោកបងប្អូនម្នាក់មួយចំនួនពងគិតថាអាហ្នឹងសัตว์អីគេណោះបាទ
អាហ្នឹងកូនមនបាទកូនមនបាទសុំតរូបមួយទៀតអានេះក៏ខ្ញុំមិនគួរណែនាំអស់លោកបងប្អូនថាជាសត្វអីដែរបើសិនជាខ្ញុំត្រូវណែនាំទៀតនឹងរឿងហ្នឹងបាទបាទមេមនហើយនឹងកូនមនខ្ញុំអត់សួរសំណួរមួយណាកើតមុនទេមេមនហើយនឹងកូនមនគុំខ្លាចព្រះខ្ញុំចង់ប្រាប់មានអ្វីមួយយ៉ាងនៅក្នុងធម្មជាតិដែលជាស្នាមប្រហោះរបស់ព្រះអង្គដែលប្រកបនៅក្នុងយើងហើយប្រកបនៅខាងក្រៅយើងដើម្បីឲ្យយើងដឹងយ៉ាងច្បាស់ថាតែងតែមានអ្វីមួយមានការអភិវឌ្ឍឡើងមានការរីកចម្រើនឡើងអត់ដែលនៅដដែលដដែលពីតូចចាប់ដើមដល់ពេញវ័យចាប់ដើមដល់ការបង្កើតផលផ្លែយើងឃើញថាមេមាន់នេះបង្កើតផលផ្លែបើធ្វើមកកូនមាន់คล้ายទៅជាមេមាន់មេមាន់នឹងអត់បង្កើតផលផ្លែទេបើដើមស្វាយតូចហើយវាគ្រាន់តែមានដើមតែអត់មានផ្លែមានគ្រាប់ដើម្បីបង្កើតកូនស្វាយផ្សេងទៀតទេដើមស្វាយមួយនឹងអត់បង្កើតផលផ្លែទេអស់លោកបងប្អូនរស់នេះតើណាដើមស្វាយនឹងវារីកធំម្នាក់ឯងវាតែវាអត់បង្កើតផលផ្លែទេដើមនឹងវាដុះមកស៊ីតែជីជាតិដីទេតែវាអត់បានបង្កើតផលផ្លែអត់បានប្រយោជន៍ដល់ម្ចាស់ចម្ការអត់បានប្រយោជន៍ដល់អ្នកដាំប៉ុន្តែពេលវាបង្កើតផលផ្លែវាផ្ដល់ផលប្រយោជន៍ទៅដល់អ្នកដាំសត្វដូចគ្នានៅពេលដែលវាមានកូនវាផ្ដល់ផលប្រយោជន៍ទៅដល់អម្បូររបស់វាហើយផ្ដល់ផលប្រយោជន៍ទៅដល់ម្ចាស់កសិដ្ឋានឬក៏ម្ចាស់ដែលចិញ្ចឹមវាផងដែរអាហ្នឹងសម្រាប់ទុកស្ងោជ្រក់ល្ងាចហ្នឹងខ្ញុំនិយាយលេងអស់លោកបងប្អូនមួយចំនួនឃើញកូនមាន់អញ្ចឹងថាលោកគ្រូស្ងោជ្រក់លោកគ្រូចិត្តកំណាចណាស់បាទសុំតមួយទៀតបាទនេះជារូបមួយទៀតជារូបអស់លោកបងប្អូនញ៉ត់ចាំបាច់ប្រាប់ថានេះរូបអីហ្នឹងមែនទេបាទទីរក់ដែលនៅក្នុងផ្ទៃអូខេទីរក់នៅក្នុងផ្ទៃកំណើតនៅខាងក្នុងប៉ុន្តែកំណើតនៅខាងក្នុងនេះនឹងដល់ពេលមួយកើតចេញមកខាងក្រៅសុំតរូបមួយទៀតបាទអានឹងគេម៉ាក់គយេហើយបានគេទៅថតរូបសុំទោសបាទមើលទៅគួរឲ្យស្រឡាញ់បាទសុំទោសមួយទៀតព្រះអង្គអត់គាត់ប្រហាទេយើងគ្រាន់តែនៅជាប់ជាតិរក់ប៉ុន្តែព្រះអង្គគាត់ប្រហាទេឲ្យតិរក់នោះបានចម្រើនវ័យឡើងមានកូនកូននោះមានកូនតទៀតពីមួយជំនាន់ទៅមួយជំនាន់ដូច្នេះបើយើងមើលទៅលើអ្វីៗដែលព្រះជាម្ចាស់បង្កើតទាំងនៅជុំវិញយើងទាំងព្រះអង្គប្រកបនៅក្នុងយើងតែពេលខ្លះយើងអត់បានចាប់អារម្មណ៍គឺតែងតែមានអ្វីមួយមានការរីកចម្រើនឡើងជានិច្ចព្រះអង្គអត់ដែលគប់ប្រហារតីឲ្យយើងនៅដដែលដដែលឬក៏ធម្មតាធម្មតាសូមប្រាប់គ្នាទៅវិញទៅមកថាគុំនៅដដែលដដែលនៅពេលដែលអ្វីមួយមានការរីកចម្រើនឡើងមានការផ្លាស់ប្រែនៅក្នុងធម្មជាតិឬក៏ស្ថិតនៅក្នុងលក្ខណៈសម្បត្តិនៃភាវរុនោះឬមួយក៏រុក្ខជាតិនោះឧទាហរណ៍ដើមឈើពេលដើមឈើនោះតូចដើមឈើនោះខ្សោយមែនទែនដើមឈើនោះបើសិនជាកូនស្វាយទៅដុះមកយើងច្រឡំដើរជន់តែបន្តិចបាក់ខ្ទេចបាក់ខ្ទេចតែម្ដងបើសិនជាយើងមិនប្រយ័ត្នសัตว์ផ្សេងចូលមកស៊ីអស់អាលីងហ្មងមកដើមនោះគឺស៊ីអស់អាលីងហ្មងតែបើដើមស្វាយនោះធំហើយយើងមិនប្រយ័ត្នហើយយើងរត់ទៅចំដើមស្វាយនោះយើងក៏បាក់ដែរបាក់កយើងមិនបាក់ដើមស្វាយទេហើយបើសត្វណាហ៊ានចង់ទៅស៊ីដើមស្វាយនោះស៊ីបានស៊ីបានដែរប៉ុន្តែបាក់ត្រង់ថាបាក់ថ្មិញសត្វមិនមែនបាក់ដើមស្វាយទេមានអ្វីមួយយ៉ាងមានការផ្លាស់ប្រែមានអីមួយយ៉ាងដែលមានលក្ខណៈផ្សេងបើយើងប្រៀបធៀបរុក្ខជាតិមួយដែលនៅខ្ចី
ហើយនឹងរុក្ខជាតិមួយដែលមានវ័យចាស់ដែលអាចបង្កើតផលផ្លែសត្វដូចគ្នាមនុស្សដូចគ្នាព្រះអង្គគាត់ប្រហែលទៅឲ្យមនុស្សបានចម្រើនវ័យឡើងមនុស្សចម្រើនវ័យឡើងទាំងខាងក្រៅហើយទាំងខាងក្នុងនៅពេលដែលយើងចម្រើនវ័យឡើងអកប្បកិរិយាក៏មានការផ្លាស់ប្រែការគិតក៏មានការផ្លាស់ប្រែការសម្រេចចិត្តក៏មានការផ្លាស់ប្រែអ្វីមួយដែលអត់មានការរីកចម្រើនឡើងគឺនឹងមិនដែលមានអីផ្លាស់ប្រែនៅក្នុងជីវិតមិនថាសត្វឬក៏មនុស្សឬក៏រុក្ខជាតិឬក៏ធម្មជាតិមួយនោះអត់មានអីផ្លាស់ប្រែប៉ុន្តែនៅពេលដែលមានការរីកចម្រើនឡើងតែងតែមានការផ្លាស់ប្រែពីមួយជំហានទៅមួយជំហានពីមួយពីលក្ខណៈមួយឬក៏ពីរូបរាងមួយចូលទៅកាន់រូបរាងមួយផ្សេងទៀតហើយវាប៉ះពាល់ទៅលើការគិតហើយនឹងរបៀបរស់នៅរបស់យើងម្នាក់ម្នាក់បើសិនជាទីរក់នៅជាប់នៅក្នុងផ្ទៃម្ដាយរហូតនឹងម្ដាយកើតទីរក់នោះនឹងគ្មានថ្ងៃឃើញព្រះអាទិត្យទីរក់នោះនឹងគ្មានថ្ងៃឃើញអវ័យដែលយើងហៅថាជីវិតគួរឲ្យសោកស្ដាយនៅលើផែនដីហើយនៅគ្រប់ប្រទេសទាំងអស់នៅលើផែនដីមានទីរក់មួយចំនួនបានត្រឹមតែមកកកំណើតនៅក្នុងផ្ទៃតែអត់មានឱកាសរីកលូតលាស់ធំធាត់ហើយកើតមកជាទីរក់ទីរក់មួយចំនួនត្រូវបានបាត់បង់ខណៈពេលដែលនៅក្នុងផ្ទៃម្ដាយនៅឡើយរុក្ខជាតិមួយចំនួនអត់ដែលបានបង្កើតផលផ្លែប្រែព្រះអង្គគាត់ប្រហារទៅអវ័យក៏ដោយដែលព្រះអង្គបង្កើតបានរីកចម្រើនឡើងអេមែនហើយបង្កើតផលផ្លែខ្ញុំសូមអានអត្ថបទកាពី1ដែលព្រះសុគ្រីស្ទផ្ទាល់ព្រះអង្គគឺជាគំរូដល់អស់លោកបងប្អូនហើយនឹងខ្ញុំនៅពេលដែលយើងនិយាយអំពីការរីកចម្រើនឡើងនៅក្នុងសៀវភៅលូកាជំពូកទី2ខទី46រហូតដល់ខទី52ប៉ុន្តែខ្ញុំនឹងអានពីខទី49អស់លោកបងប្អូនអាចកត់ចូលបានប៉ុន្តែខ្ញុំនឹងអានរំលងតិចខ្ញុំអានខទី10 49ទៅព្រះកុមារមានព្រះបន្ទូលតបថាហេតុអ្វីបានជាលោកឪពុកនិងអ្នកម្ដាយមករកកូនយ៉ាងហ្នឹងតើលោកឪពុកអ្នកម្ដាយមិនជ្រាបទេឬថាកូនត្រូវនៅក្នុងព្រះនៅក្នុងដំណាក់ព្រះបិតារបស់កូនទេឬប៉ុន្តែមាតាបិតាពំយល់អត្តន័យនៃព្រះបន្ទូលរបស់ព្រះកុមារឡើយបន្ទាប់មកព្រះកុមារយេស៊ូវយាងត្រឡប់ទៅភូមិណាសារ៉េតជាមួយមាតាបិតាវិញហើយធ្វើតាមឱវាទរបស់លោកទាំងពីរនាក់មាតារបស់ព្រះអង្គចងចាំហេតុការណ៍នេះហេតុការណ៍ទាំងអស់នោះទុកក្នុងចិត្តព្រះយេស៊ូវមានវ័យចម្រើនឡើងហើយមានប្រាជ្ញាកាន់តែវៀងវៃជាទីគាប់ប្រហារតីព្រះជាម្ចាស់និងជាទីគាប់ចិត្តរបស់មនុស្សផងទាំងពួងព្រះយេស៊ូវគ្រីស្ទផ្ទាល់ដែលព្រះអង្គជាព្រះជាម្ចាស់យកនិស័យជាមនុស្សព្រះអង្គចម្រើនឡើងព្រះអង្គចម្រើនឡើងទាំងខាងរូបកាយនិងព្រះគម្ពីរបានចែងថាទាំងវៀងវៃទាំងប្រាជ្ញាមិនធម្មធំពេលនោះព្រះអង្គមានប្រជជនអាយុ12ព្រះវស្សាមិនមែនគាត់ថាធំខាងរូបកាយប៉ុន្តែវៀងវៃខាងឯប្រាជ្ញាហេតុការនេះបានកើតឡើងគឺនៅពេលដែលគេមានបុណ្យមួយនៅទីក្រុងយេរូសាឡិមបងប្អូនគេទៅទីក្រុងយេរូសាឡិមដើម្បីចូលរួមពិធីបុណ្យនោះត្រឡប់មកផ្ទះវិញ3ថ្ងៃក្រោយបានដឹងថាបាត់ព្រះយេស៊ូវគ្រីស្ទបានបាត់ដឹងថាព្រះកុមារអត់នៅជាមួយចឹងឪពុកម្ដាយទៅត្រឡប់ទៅវិញលោកយូសែបហើយនិងនាងមារីទៅត្រឡប់ទៅរកព្រះអង្គវិញទៅដល់រកឃើញនៅក្នុងព្រះវិហារខណៈពេលដែលព្រះអង្គកំពុងតែជជែកជាមួយនឹងខាងអាចារ្យខាងវិន័យមានន័យថាអ្នកដែលសិក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គកំពុងតែជជែកវែកញែកអំពីអត្តន័យនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់មានន័យថាព្រះអង្គស្រេកឃ្លានព្រះអង្គស្វែងយល់ពីព្រះបន្ទូលនៅក្នុងព្រះគម្ពីរដែលបានកត់ត្រាទុក
ព្រះអង្គទន្ទេញព្រះអង្គសិក្សាព្រះអង្គសួរសំណួរទៅកាន់ពួកបណ្ឌិតខាងឯព្រះបន្ទូលដែលគេហៅថាអាចារ្យខាងផ្នែកព្រះបន្ទូលដែលក្រុមអាចារ្យខាងផ្នែកព្រះបន្ទូលនេះពេលខ្លះរហូតដល់គិតតែពីរឿងតាមក្រឹតក្រមរហូតដល់ភ្លេចអត្តន័យរហូតដល់ភ្លេចការដែលទទួលសេចក្តីស្រឡាញ់ពីព្រះជាម្ចាស់ដោយសារគេគិតការដែលរស់នៅតាមក្រឹតក្រមតាមក្រឹតវិន័យនៃព្រះបន្ទូលរបស់ព្រះជាជាងមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ប៉ុន្តែព្រះគម្ពីរបានចែងថាព្រះយេស៊ូវគ្រីស្ទពេលដែលព្រះអង្គមានបញ្ជនឡើងពេញវ័យឡើងព្រះអង្គស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គមិនមែនគ្រាន់តែទីគាប់ប្រហាទេរបស់ព្រះជាម្ចាស់ប៉ុន្តែដល់មនុស្សផងទាំងឡាយមានន័យថាពេលដែលព្រះអង្គចម្រើនវ័យឡើងទាំងការគិតទាំងរបៀបរស់នៅទាំងការនិយាយស្ដីធ្វើឲ្យអ្នកដទៃផ្សេងទៀតពេញចិត្តព្រះជាម្ចាស់គាប់ប្រហាដទៃពេលដែលព្រះអង្គមានបញ្ជនចម្រើនវ័យឡើងរបៀបដែលព្រះអង្គធ្វើសកម្មភាពផ្សេងៗរបៀបដែលព្រះអង្គមានព្រះបន្ទូលត្រូវបានមានឥទ្ធិពលដោយសារព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅខាងក្នុងព្រះអង្គជាអ្នកដែលធ្វើការក្នុងជីវិតរបស់ព្រះអង្គផ្ទាល់នៅពេលដែលយើងនិយាយអំពីការរីកចម្រើនឡើងព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះអង្គធ្វើជាគំរូតាំងពីកុមារភាពស្ដីអំពីការរីកចម្រើនឡើងសាវករបស់ព្រះអង្គមួយរូបទៀតដែលយល់យ៉ាងច្បាស់អំពីការរីកចម្រើនឡើងហើយយល់អំពីសារៈសំខាន់នៃការរីកចម្រើនឡើងបើអត់រីកចម្រើនឡើងគឺអត់បានទេសម្រាប់សាវកម្នាក់នេះគឺគាត់និយាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតនៅក្នុងព្រះគម្ពីរទាំង2សាបុត្រដែលគាត់សរសេរ1ពេត្រុសហើយនិង2ពេត្រុសគាត់សរសេរទាំងពីរហើយគាត់ផ្ដោតលើការរីកចម្រើនឡើងទាំងពីរហើយគាត់សរសេរទៅកាន់គ្រឹះបរិស័ទមិនមែនគាត់សរសេរទៅកាន់អ្នកអត់ជឿប៉ុន្តែគាត់សរសេរទៅកាន់អ្នកដែលជឿព្រះអង្គរួចហើយហើយគាត់លើកទឹកចិត្តគេគាត់លើកទឹកចិត្តគេយ៉ាងខ្លាំងជាទីបំផុតឲ្យបន្តរីកចម្រើនឡើងនៅថ្ងៃនេះខ្ញុំនឹងអានពាក្យរបស់គាត់មួយចំនួនដែលចេញពីព្រះគម្ពីរនៅក្នុង1ពេត្រុសហើយនិង2ពេត្រុសខ្ញុំនឹងអាននៅក្នុង1ពេត្រុសជំពូកទី2ខទី2បើយើងអានពីខទី1គាត់សរសេរដោយសូមស្វាគមន៍ទៅកាន់បងប្អូនរួមជំនឿហ្នឹងមានន័យថាគាត់សរសេរទៅកាន់គ្រឹះបរិស័ទអរលោកបងប្អូនប្រមាណអ្នកនៅទីនេះដែលជាអ្នកដែលជឿលើព្រះអង្គហើយសូមលើកដៃបាទសូមប្រាប់អ្នកចិត្តខាងថាខាងយើងថាគាត់ក៏សេមកកាន់ខ្ញុំដែរអូខេឥឡូវយើងស្ដាប់ទាំងអស់គ្នាបើយើងដូចបើយើងគិតមើលថាបើសិនបើយើងនៅសម័យនោះគាត់សេមកកាន់យើងអញ្ចឹងនេះជាអ្វីដែលគាត់សេចូលប្រាថ្នាចង់បានព្រះបន្ទូលចូលប្រាថ្នាចង់បានព្រះបន្ទូលឬក៏យើងនិយាយមួយម៉ាត់ឲ្យខ្លីថាចូលក្លៀនព្រះបន្ទូលចូលចង់បានព្រះបន្ទូលដូចទារកដែលទើបនឹងកើតប្រាថ្នាចង់បានទឹកដោះសុទ្ធអស់លោកបងប្អូនដែលឃើញទារកដែលទើបកើតហើយប្រាថ្នាចង់បានទឹកដោះដើម្បីចំអែតកាពះគេឬយើងនិយាយម៉ាត់ឲ្យខ្លីថាអស់លោកបងប្អូនដែលឃើញក្មេងទារកក្លៀនបៅហ៎ដែលឃើញហ៎ទារកក្លៀនបៅគេធ្វើម៉េចអញ្ញឹមបក់ដៃហើយយំធ្វើអត់ទេចេញមកគឺអង្អាអង្អាគឺសេកពេញទីហ្មងណាឪពុកម្ដាយគ្រាន់តែលឺកូនស្រែកឃ្លានរត់ផាកញ្ញាំដាក់ទឹកផងដាក់ដោះគោផងណាប៉ុន្តែសូមជាក់ពេទ្យសម័យនេះប្រាប់យើងយ៉ាងច្បាស់ថាទឹកដោះម្ដាយប្រសើរជាងអ្វីវិញទាំងអស់លោកពេត្រុសគាត់និយាយថាគ្រឹះបរិស័ទត្រូវចឹងត្រូវឃ្លានព្រះបន្ទូលព្រះអង្គបែបប្រកាច់ប្រកិនចឹងអរលោកបងប្អូនតន់តន់ໄວ້ខ្ញុំនិយាយ
មើលទីរក់ពេលដែលទីរក់ឃ្លានបៅយ៉ាងម៉េចចូលនឹកចាំថាខ្ញុំគួរតែឃ្លានព្រះបន្ទូលព្រះអង្គយ៉ាងនឹងដែរពេលដែលទីរក់ឃ្លានបៅទីរក់អត់ដែលខ្លាចចិត្តនរណាម្នាក់ក្មេងនឹងយំកាន់តែលឺកាន់តែអស់ពីកម្លាំងដើម្បីធ្វើយ៉ាងម៉េចឲ្យម្ដាយឮដើម្បីឲ្យបានទឹកដោះអានឹងគឺជាលក្ខណៈក្មេងឃ្លានលោកពេត្រុសថាចូលឃ្លានព្រះបន្ទូលព្រះអង្គដូចយ៉ាងដូច្នោះដែរអេមែនដើម្បីអីដើម្បីឲ្យបងប្អូនបានចម្រើនឡើងតាមរយៈព្រះបន្ទូលនិងទទួលការសង្គ្រោះបើបងប្អូនពិតជាបានក្រេបជញ្ជក់ដឹងថាព្រះអង្គម្ចាស់មានព្រះហឫទ័យសប្បុរសមែនលោកពេត្រុសកន្លែងនេះខ្ញុំសូមឲ្យលោកបងប្អូនអរគ្នាស្ដាប់ពាក្យកន្លែងនេះបន្តិចហើយខ្ញុំចង់អានកន្លែងនេះមួយមួយឬក៏បញ្ជាក់កន្លែងនេះមួយមួយដើម្បីឲ្យលោកបងប្អូនយល់អ្វីដែលលោកពេត្រុសគាត់ចង់និយាយគាត់ចង់និយាយថាចេះចូលស្រែកឃ្លានព្រះបន្ទូលព្រះអង្គដូចក្មេងយំឡំប៉ាទាទឹកដោះបើសិនជាអ្នករាល់គ្នាធ្វើយ៉ាងដូច្នេះអ្នករាល់គ្នានឹងបានរីកចម្រើនឡើងនឹងបានធំធាត់ឡើងនៅក្នុងជីវិតខាងឯវិញ្ញាណរបស់អ្នករាល់គ្នាដូចក្មេងដែលធំលូតលាស់ឡើងដោយសារទឹកដោះដែរហើយគាត់និយាយថែមទៀតថាបើពិតជាអញ្ចឹងណាបើពិតជាស្រីឃ្លានអញ្ចឹងណាហើយបើពិតជាបានភ្លក់ព្រះបន្ទូលរបស់ព្រះអង្គចិញ្ចក់ស្រូបយកព្រះបន្ទូលពីព្រះអង្គអញ្ចឹងមែនណានោះអ្នករាល់គ្នានឹងដឹងយ៉ាងប្រកបយ៉ាងច្បាស់លាស់ថាព្រះអង្គជាព្រះដ៏មានព្រះហឫទ័យសប្បុរសបើសិនជាពិតជាបានភ្លក់បានទទួលទានព្រះបន្ទូលព្រះអង្គមែនណាអ្នករាល់គ្នានឹងដឹងថាវាឆ្អែតនឹងម៉េចពីព្រោះនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គមានភាពសប្បុរសមានន័យថាម៉េចមានន័យថានៅក្នុងព្រះបន្ទូលរបស់ព្រះអង្គមានជំនួយដល់ជីវិតរបស់យើងហើយបើសិនបើយើងបានចំអែតបើយើងស្រេកឃ្លានព្រះបន្ទូលរបស់ព្រះអង្គយើងនឹងឃើញជំនួយពេលដែលយើងបានឃើញជំនួយពីព្រះអង្គយើងបានរីកចម្រើនឡើងពីព្រះអង្គយើងនឹងទទួលស្គាល់ថាព្រះអង្គជាព្រះដ៏សប្បុរសមែនព្រះអង្គពិតជាជួយខ្ញុំមែនព្រះអង្គពិតជាសទ្ធាមែនព្រះអង្គពិតជាការពារខ្ញុំមែនព្រះអង្គពិតជាផ្គត់ផ្គង់ខ្ញុំមែនព្រះអង្គពិតជាប្រោះខ្ញុំឲ្យជាពីជំងឺមែននៅពេលដែលយើងស្រេកឃ្លានហើយយើងចង់បានព្រះបន្ទូលរបស់ព្រះអង្គគាត់និយាយថាដើម្បីឲ្យយើងបានរីកចម្រើនឡើងហើយយើងទទួលការសង្គ្រោះខ្ញុំសូមបញ្ជាក់ខ្លីៗការសង្គ្រោះមាន3ប្រភេទក្នុងជីវិតរបស់មនុស្សពីព្រោះព្រះអង្គបង្កើតយើងមកមានលក្ខណៈ3យ៉ាងព្រះអង្គបង្កើតយើងមកទី1យើងមានរូបកាយប៉ុន្តែរូបកាយយើងអាចរស់បានទេប្រសិនបើអត់មានវិញ្ញាណដូច្នេះព្រះអង្គឲ្យយើងមានវិញ្ញាណដើម្បីឲ្យយើងអាចមានទំនាក់ទំនងជាមួយព្រះអង្គដូច្នេះយើងជាវិញ្ញាណដែលរស់នៅក្នុងរូបកាយប្រៀបបីដូចជាខ្ចងផ្ញើប្រាណអញ្ចឹងសូមកលេចមើលទៅកាន់គ្នាទៅវិញទៅមកថាប្រាណអ្នកស្អាតមែនបាទយើងអាចមើលទៅកាន់គ្នាទៅវិញទៅមកឃើញតែប្រាណយើងមើលទៅកាន់គ្នាទៅវិញទៅមកឃើញតែខ្លួនយើងអត់មើលឃើញវិញ្ញាណគ្នាទេប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាព្រះអង្គឲ្យវិញ្ញាណដែលព្រះអង្គបានបង្កើតរស់នៅក្នុងរូបកាយនោះចេះមានឆន្ទៈចេះមានអារម្មណ៍ចេះមានការបដិញ្ញាចិត្តក្នុងព្រះគម្ពីរបានចែងថាព្រះអង្គគាត់ព្រះទ័យសង្គ្រោះទាំង3ព្រះអង្គមិនមែនសង្គ្រោះតែមួយទេដរាបណាយើងទទួលជឿលើព្រះអង្គយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់យើងយើងបានវិញ្ញាណរបស់យើងទទួលការសង្គ្រោះបើយើងស្លាប់យើងនឹងទៅនគរឋានសួគ៌ដោយស្វ័យប្រវត្តិពីព្រោះយើងបានសុំវីសារួចហើយប៉ុន្តែព្រលឹងរបស់យើងឆន្ទៈរបស់យើងក្នុងព្រះគម្ពីរបានចែងថាយើងត្រូវអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបានជំរះយើងនៅក្នុងសភៅរ៉ូមជំពូកទី12ខ2បានចែងថា
មិនត្រូវយកតម្រាប់តាមលោកីយ៍នេះឡើយត្រូវទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតបងប្អូនឲ្យទៅជាថ្មីទាំងស្រងវិញដើម្បីអីដើម្បីឲ្យបងប្អូនចេះពិចារណាមើលថាអ្វីដែលព្រះអង្គគាត់ប្រហារតីនៅអ្វីខ្លះគឺអ្វីដែលល្អដែលគាត់ប្រហារតីព្រះអង្គនឹងគ្រប់លក្ខណៈរូបកាយយើងនឹងធ្វើការនឹងប្រណិប័តនឹងនិយាយនឹងបញ្ចេញសកម្មភាពអាស្រ័យទៅលើឆន្ទៈរបស់យើងអាស្រ័យទៅលើអារម្មណ៍របស់យើងក្នុងព្រះគម្ពីរចែងថាព្រះបន្ទូលរបស់ព្រះអង្គគាត់ប្រហារតីសង្គ្រោះអារម្មណ៍របស់យើងគាត់ប្រហារតីសង្គ្រោះឆន្ទៈរបស់យើងទោះបីជាឆន្ទៈរបស់យើងចាប់ដើមយើងចាប់ដើមគិតអំពីអ្វីដែលគិតតែពីខ្លួនឯងឬមួយក៏អ្វីមួយដែលខុសពីបំណងប្រហារតីព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គនឹងជួយសេរីយើងឲ្យយើងមើលឃើញអំពីអ្វីដែលព្រះអង្គគាត់ប្រហារតីអ្វីដែលល្អអ្វីដែលគាត់ប្រហារតីព្រះអង្គដើម្បីប្រយោជន៍អីប្រយោជន៍ដល់ជីវិតរបស់យើងដើម្បីឲ្យយើងបន្តរីកចម្រើនឡើងហើយពេលដែលយើងបន្តរីកចម្រើនឡើងនោះយើងនឹងបង្កើតផលផ្លែនោះយើងនឹងបង្កើតផលផ្លែហើយសូមចាំផលផ្លែខ្លះរបស់យើងផលផ្លែខ្លះរបស់អ្នកដទៃដើមស្វាយបង្កើតផ្លែស្វាយដើម្បីប្រយោជន៍ដល់អ្នកចម្ការអេមែនប៉ុន្តែដើមស្វាយបង្កើតផលផ្លែក៏ដើម្បីផ្ដល់ពូជដល់ដើមស្វាយដទៃផ្សេងទៀតដែរព្រះអង្គគាត់ប្រហារតីជួយអស់លោកបងប្អូនទាំងអស់គ្នាសង្គ្រោះការគិតរបស់អស់លោកបងប្អូនទាំងអស់គ្នាសង្គ្រោះចិត្តគំនិតរបស់យើងឲ្យគិតត្រឹមត្រូវសង្គ្រោះអារម្មណ៍ដែលបាក់បែកអារម្មណ៍ដែលខ្ទេចខ្ទីចិត្តដែលខូចខាតចិត្តដែលបាក់បែកនៅក្នុងជីវិតយើងព្រះអង្គគាត់ប្រហារតីសង្គ្រោះព្រះអង្គគាត់ប្រហារតីស្ដារយើងត្រឡប់មកវិញដើម្បីឲ្យយើងក្លាយជាមនុស្សដែលព្រះអង្គគាត់ប្រហារតីដើម្បីឲ្យយើងក្លាយទៅជាពីព្រោះពេលដែលព្រះអង្គបង្កើតយើងមកម្នាក់ម្នាក់ព្រះអង្គដាក់ spec មកកាន់ជីវិតយើងហើយspecification ឬមួយក៏គម្រោងផែនការអ្វីដែលព្រះអង្គចង់ឲ្យយើងធ្វើមានមកកプレអស់ហើយអេមែនមានតែព្រះអង្គឯងដែលជ្រាបហើយព្រះអង្គក៏ប្រហារតីឲ្យយើងធ្វើកិច្ចការទាំងអស់នេះហើយព្រះអង្គក៏ជាជំនួយដល់យើងដែរអេមែនរូបកាយរបស់យើងនៅព្រះគម្ពីរចែងថានៅថ្ងៃណាមួយព្រះអង្គនឹងសង្គ្រោះយើងនៅពេលដែលយើងស្លាប់នៅលើផែនដីនេះក្នុងព្រះគម្ពីរបានចែងថាគ្រាន់តែជាការដេកលក់មួយសបកប៉ុន្តែនៅថ្ងៃណាមួយព្រះអង្គនឹងសង្គ្រោះឡើងវិញព្រះអង្គគាត់ប្រហារតីធ្វើការក្នុងជីវិតរបស់យើងជារៀងរាល់ថ្ងៃដើម្បីឲ្យយើងបានយល់ពីចិត្តសប្បុរសរបស់ព្រះអង្គយល់ពីលក្ខណៈរបស់ព្រះអង្គដើម្បីឲ្យយើងបន្តបង្កើតផលផ្លែចឹងបានលោកពូគាត់និយាយថាជារៀងរាល់ថ្ងៃជារៀងរាល់ពេលនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំតែងតែសម្លឹងមើលអ្វីដែលល្អអ្វីដែលគាត់ប្រហារតីព្រះអង្គហើយខ្ញុំអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គផ្លាស់ប្រែខ្ញុំខ្ញុំនឹងបានវិសុទ្ធទៅវិសុទ្ធទៅចង់រស់នៅរបៀបម៉េចមើលមកកាន់ខ្ញុំពីព្រោះខ្ញុំមើលទៅព្រះគ្រីស្ទខ្ញុំជាយាមធ្វើអញ្ចឹងដែរនឹងគឺជាពាក្យរបស់គាត់លោកពេត្រុសគាត់និយាយថាចូលប្រាថ្នាចង់រីកចម្រើនឡើងអញ្ចឹងពេលដែលអ្នករាល់គ្នារីកចម្រើនឡើងអញ្ចឹងអ្នករាល់គ្នានឹងឃើញថាព្រះអង្គល្អមកអ្នករាល់គ្នានឹងទទួលស្គាល់អំពីលទ្ធផលអត្ថប្រយោជន៍នៃការទទួលព្រះបន្ទូលព្រះអង្គដើម្បីជួយឲ្យអ្នករាល់គ្នាបានរីកចម្រើនឡើងគាត់បញ្ជាក់ថែមទៀតគាត់និយាយនៅក្នុង1ពេត្រុសគាត់និយាយច្រើនមែនទែនលោកហូតដល់សពតទី2របស់គាត់គាត់និយាយរឿងនឹងម្ដងទៀតនៅក្នុងសពតទី2របស់គាត់ចាប់តាំងតាមពិតពីជំពូកទី1លោកហូតដល់ជំពូកទី3បើតែខ្ញុំនឹងគ្រាន់តែប្រាប់ចោះនៅក្នុងជំពូកទី3ខទី18គាត់និយាយថាគាត់និយាយម្ដងទៀតហើយគាត់រំលឹកគាត់និយាយបែកអូហូស្ទឹងដើម្បីពន្យល់គ្រឹះបរិស័ទនៅសម័យនោះឲ្យយល់អំពីគុណប្រយោជន៍នៅក្នុងការរីកចម្រើនឡើងនៅក្នុងព្រះអង្គផ្ទុយទៅវិញសូមបងប្អូនបានចម្រើនឡើងគាត់ដាស់តឿនមកសាទៀតចុងខទីជំពូកទី3គាត់ដាស់ទឿនម្ដងទៀតសូមបងប្អូនបានរីកចម្រើនឡើងក្នុងព្រះគុណនឹងការស្គាល់ព្រះយេស៊ូវគ្រីស្ទជ
ជាព្រះអម្ចាស់និងជាព្រះសង្គ្រោះរបស់យើងកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងសូមលើកតម្កើងសិរីរុងរឿងរបស់ព្រះអង្គនៅពេលឥឡូវនេះព្រមទាំងរហូតអស់កលជានិច្ចតរៀងទៅអាមែនគាត់រំលឹកម្ដងទៀតថាបន្តរីកចម្រើនឡើងនៅក្នុងសភៅរ៉ូមជំពូកទី8ខទី29ដល់ខទី31ត្បិតអស់អ្នកដែលព្រះអង្គបានជ្រើសរើសព្រះអង្គក៏បានតម្រូវគេទុកជាមុនឲ្យមានលក្ខណៈដូចព្រះបុត្រារបស់ព្រះអង្គដែរដើម្បីឲ្យព្រះបុត្រាបានទៅជារៀមច្បងក្នុងបណ្ដាបងប្អូនជាច្រើនអស់អ្នកដែលព្រះអង្គបានតម្រូវទុកជាមុននោះព្រះអង្គបានត្រាស់ហៅហើយអ្នកដែលព្រះអង្គបានត្រាស់ហៅនោះព្រះអង្គក៏ប្រោះគេឲ្យបានសុចរិតរីឯអស់អ្នកដែលព្រះអង្គបានប្រោះសុចរិតព្រះអង្គក៏បានប្រទានឲ្យគេនៅសេចក្តីរុងរឿងរបស់ព្រះអង្គដែរខ្ញុំចង់ឲ្យលោកបងប្អូនឃើញកន្លែងមួយកន្លែងនេះព្រះគម្ពីរបានចែងប្រាប់ថាព្រះអង្គបានត្រាស់ហៅយើងទុកជាមុនឬមានន័យថាព្រះអង្គត្រៀមយើងដើម្បីឲ្យយើងមានវត្តមាននៅលើផែនដីនេះទុកជាមុននៅពេលដែលខ្ញុំនិយាយថាយើងមិនមែនសម្ដៅទៅលើគ្រាន់តែក្រុមហើយព្រះអង្គប្រហែលជាមើលរំលងខ្វះឬក៏ចន្លោះនរណាម្នាក់នោះទេអត់ទេព្រះអង្គមើលមកកាន់យើងព្រះអង្គបានគ្រងទុកយើងម្នាក់ទុកជាមុនព្រះអង្គត្រាស់ហៅយើងព្រះអង្គញែកយើងព្រះអង្គធ្វើឲ្យយើងបានទៅវិសុទ្ធព្រះអង្គនាំនៅព្រះបន្ទូលរបស់ព្រះអង្គបំផ្លាស់បំប្រែជីវិតរបស់យើងឲ្យយើងក្លាយជាមនុស្សសុចរិតមិនធ្វើប៉ុណ្ណឹងហើយក្នុងព្រះគម្ពីរបានចែងថាព្រះអង្គប្រទានឲ្យយើងមានសេរីរុងរឿងដែរឬខ្ញុំនិយាយមួយម៉ាត់ឲ្យគ្លីទៅថាព្រះអង្គប្រទានឲ្យយើងមានកិត្តិយសដែរធ្វើម៉េចដើម្បីបានកិត្តិយសលុះត្រាតែយើងធ្វើអ្វីមួយទើបបានកិត្តិយសយើងមិនដែលនៅសុខសុខឲ្យបានកិត្តិយសឯងយើងនៅមិនដែលសុខសុខនៅបានគេឈ្មោះឯងក្នុងព្រះគម្ពីរបានចែងថាសេរីរុងរឿងប្រភេទម៉េចសេរីរុងរឿងដូចព្រះគ្រីស្ទព្រះគ្រីស្ទជារៀមច្បងនៅក្នុងចំណោមបងប្អូនដទៃផ្សេងទៀតហើយព្រះអង្គត្រាស់ហៅយើងឲ្យធ្វើជាបុត្រធីតារបស់ព្រះអង្គជាកូនប្រុសកូនស្រីរបស់ព្រះអង្គដែលមានលក្ខណៈដូចព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យយើងបានមានសេរីរុងរឿងដែរដើម្បីឲ្យយើងបានមានកិត្តិយសដែរឲ្យយើងមានលក្ខណៈដូចព្រះគ្រីស្ទផ្ទាល់ព្រះគ្រីស្ទមានលក្ខណៈម៉េចព្រះអង្គជាមនុស្ស 100% ប៉ុន្តែព្រះអង្គក៏ជាព្រះ 100% ពេលដែលព្រះអង្គមានប្រជញ្ញៈរស់នៅលើផែនដីព្រះអង្គរស់នៅជាមនុស្សប៉ុន្តែព្រះអង្គធ្វើកិច្ចការបែបព្រះជាម្ចាស់អស់លោកបងប្អូនដឹងទេព្រោះព្រះជាម្ចាស់ព្រះអង្គមានព្រះបន្ទូលមកកាន់ពួកសិស្សរបស់ព្រះអង្គថាអ្នករាល់គ្នាចេញទៅខ្ញុំទៅប្រសារជាងខ្ញុំនៅហើយអ្នករាល់គ្នានឹងធ្វើកិច្ចការបានច្រើនជាងខ្ញុំទៅទៀតអេមែនកន្លែងនេះលោកប៉ូលគាត់និយាយថាព្រះគ្រីស្ទគាត់ប្រហារតីជួយបងប្អូនទាំងអស់គ្នាឲ្យធ្វើកិច្ចការដូចព្រះអង្គដែរដើម្បីបងប្អូនបានមានកិត្តិយសរួមជាមួយព្រះអង្គដើរជាមួយព្រះអង្គហើយមានកិត្តិយសមានលក្ខណៈដូចព្រះអង្គដែរលោកពេត្រុសគាត់សរសេរម្ដងទៀតនៅក្នុងជំពូក1ខទី8ប្រសិនបើបងប្អូនមានគុណសម្បត្តិទាំងនេះពេញបរិបូរក្នុងខ្លួនហើយគុណសម្បត្តិទាំងអស់នេះមុខជានាំបងប្អូនឲ្យមានសកម្មភាពនិងបង្កើតផលដើម្បីស្គាល់ព្រះគ្រីស្ទជាព្រះអម្ចាស់របស់យើងយ៉ាងច្បាស់លោកពេត្រុសគាត់បរៀនពួកសិស្សដែលគាត់សរសេរសពតទៅកាន់អំពីលក្ខណៈសម្បត្តិមួយចំនួនគាត់ថាបើអ្នករាល់គ្នាមានលក្ខណៈសម្បត្តិទាំងអស់នេះបើអ្នករាល់គ្នាប្រឹងស្វែងយល់ពីព្រះបន្ទូលរបស់ព្រះអង្គបើអ្នករាល់គ្នាស្រេកឃ្លានព្រះបន្ទូលរបស់ព្រះអង្គបើអ្នករាល់គ្នាស្រេកឃ្លានធ្វើតាមការដឹកនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធអ្នករាល់គ្នានឹងកាត់ផលជាមិនខានអ្នករាល់គ្នានឹងកាត់ផលជាមិនខានខមុនហ្នឹងមុនខទី8គាត់បញ្ជាក់ពាក្យនេះគាត់ជាពាក្យថារទ្ធានុភាពរបស់ព្រះជាម្ចាស់
ប្រទានឲ្យយើងមានអ្វីអ្វីទាំងអស់សម្រាប់ជីវិតរស់នៅនិងសម្រាប់គោរពប្រណិប័តព្រះអង្គរទ្ធានុភាពនោះនឹងនាំឲ្យយើងស្គាល់ព្រះអង្គដែលបានត្រាស់ហៅយើងដោយសារសេចក្តីរុងរឿងរបស់ព្រះអង្គផ្ទាល់និងដោយសារព្រះបារមីរបស់ព្រះអង្គរទ្ធានុភាពនោះព្រះជាម្ចាស់មិនមែនគ្រាន់តែត្រាស់ហៅយើងឲ្យរួមដំណើរជាមួយព្រះអង្គចូលក្នុងក្រុមគ្រួសារព្រះអង្គប៉ុណ្ណោះទេប៉ុន្តែព្រះអង្គក៏ប្រហែលទៅឲ្យយើងរួមមានកិត្តិយសជាមួយព្រះអង្គដើម្បីឲ្យយើងអាចមានកិត្តិយសរួមជាមួយព្រះអង្គព្រះអង្គក៏ប្រហែលទៅឲ្យអស់អ្នកដែលព្រះអង្គត្រាស់ហៅអស់អ្នកដែលព្រះអង្គបានសង្គ្រោះឲ្យគេរស់នៅពោពេញទៅដោយរទ្ធានុភាពរទ្ធានុភាពរទ្ធានុភាពមានន័យថាអំណាចរទ្ធានុភាពមានន័យថាភាសាអង់គ្លេសគេហៅថា power ធម្មពលមានធម្មពលអ្វីមួយដែលខ្ញុំកំពុងកាន់នេះគេហៅថា surface ហើយខ្ញុំកំពុងប្រើ surface ដើម្បីនឹងអធិប្បាយព្រះបន្ទូលរបស់ព្រះខ្ញុំអាចប្រើប្រាស់វាបានលុះត្រាតែវាមានធម្មពលអ្នកដែលផលិតវាគេដាក់ថ្មចូលក្នុងហ្នឹងដើម្បីឲ្យវាមានធម្មពលដើម្បីឲ្យវាមាន power បើវាអត់មានធម្មពលវាអត់អាចធ្វើកិច្ចការដែលខ្ញុំចង់ប្រើវាឲ្យធ្វើបានទេមានកម្មវិធីល្អមាន software ល្អមាន space ធំ hard disk ច្រើន RAM ខ្ពស់ប៉ុន្តែអត់ដើរអ្នកដែលគេផលិតវាមកដើម្បីឲ្យប្រើប្រាស់វាបានគេត្រូវតែដាក់ថ្មឲ្យវាអាចប្រើបានអស់លោកបងប្អូនដឹងទេព្រះអង្គត្រាស់ហៅអស់លោកបងប្អូនមានគម្រោងផែនការយ៉ាងជាក់លាក់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គត្រាស់ហៅអស់លោកបងប្អូនញែកអស់លោកបងប្អូនដាច់ដឡែកដើម្បីធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើមានន័យថាព្រះអង្គដែលបានបង្កើតយើងមកព្រះអង្គស្គាល់ផែនការយ៉ាងជាក់លាក់សម្រាប់ជីវិតរបស់យើងម្នាក់ម្នាក់ហើយមិនត្រឹមប៉ុណ្ណឹងទេព្រះអង្គដាក់ថ្មសូមប្រាប់គ្នាទៅវិញមកថាព្រះអង្គឲ្យខ្ញុំមានថ្មព្រះអង្គឲ្យខ្ញុំមានឫទ្ធានុភាពលោកពេត្រុសគាត់និយាយថាព្រះអង្គឲ្យអ្នករាល់គ្នាមានឫទ្ធានុភាពព្រះអង្គដាក់ថ្មឲ្យអ្នករាល់គ្នាដើម្បីឲ្យអ្នករាល់គ្នាធ្វើស្អីដែលព្រះអង្គត្រាស់ឲ្យអ្នករាល់គ្នាធ្វើបានទាំងនៅក្នុងជីវិតរស់នៅទាំងសម្រាប់គោរពប្រណិប័តព្រះអង្គស្អីគេខ្លះដែលស៊ីថ្មយើងឬស្អីគេខ្លះដែលពិបាកឲ្យយើងទុកចិត្តព្រះអង្គឬពិបាកឲ្យយើងរស់នៅស្អីគេខ្លះដែលធ្វើឲ្យយើងពិបាកក្នុងការប្រណិប័តតាមព្រះអង្គប្រហែលជាយើងជឿថាព្រះអង្គត្រាស់ហៅខ្ញុំឲ្យខ្លាយទៅជាអ្នកជំនួញហើយខ្ញុំនឹងចាប់ដើមផ្សាយនឹងល្អទៅកាន់បុគ្គលិករបស់ខ្ញុំហើយខ្ញុំនឹងនាំនៅលទ្ធផលនៃជំនួញរបស់ខ្ញុំដើម្បីជួយផ្គត់ផ្គង់កិច្ចការក្នុងក្រុមជំនុំប៉ុន្តែខ្ញុំប្រហែលជាធ្វើអត់បានស្អីគេដែលធ្វើអត់បានបើព្រះអង្គត្រាស់ហៅយើងឲ្យធ្វើកិច្ចការហ្នឹងព្រះអង្គនឹងឲ្យ power ព្រះអង្គនឹងឲ្យឫទ្ធានុភាពព្រះអង្គនឹងដាក់ថ្មយើងដើម្បីឲ្យយើងធ្វើកិច្ចការហ្នឹងបានស្អីគេដែលព្យាយាមបំផ្លាញជីវិតរបស់យើងឧបសគ្គបទពិសោធន៍អាក្រក់នៅក្នុងជីវិតយើងឬក៏កំហុសមួយចំនួននៅក្នុងជីវិតរបស់យើងដែលយើងនិយាយថាប្រហែលខ្ញុំពិបាកកែប្រែឬពិបាកខ្ញុំញៀនអ្វីមួយហើយខ្ញុំពិបាករំដោះខ្លួនខ្ញុំឲ្យរួចផុតពីការញៀនហ្នឹងក្នុងព្រះគម្ពីរចែងថាឫទ្ធានុភាពរបស់ព្រះអង្គនឹងរំដោះអស់លោកបងប្អូនឲ្យរួចផុតពីកិច្ចការទាំងអស់ហ្នឹងស្អីគេជាចំណងដែលទាញយើងកុំឲ្យទៅមុខមិនអាចឲ្យធ្វើកិច្ចការដែលព្រះត្រាស់ឲ្យបានក្នុងព្រះគម្ពីរចែងថាព្រះអង្គបានទានឫទ្ធានុភាពនឹងឲ្យយើងរួចហើយខ្វះលុយដើម្បីធ្វើកិច្ចការព្រះព្រះអង្គមានត្រៀមឲ្យហើយ
មានឧបសគ្គមួយដែលព្យាយាមរាំងស្ទះយើងមិនឲ្យយើងទប់មុខរហូតដល់ពេលយើងចង់ធ្វើកិច្ចការមួយហ្នឹងព្រះអង្គមានថ្មព្រះអង្គមាន power ព្រះអង្គមានឫទ្ធានុភាពដើម្បីឲ្យយើងយកជំនះដើម្បីឲ្យយើងទម្លុះឧបសគ្គហ្នឹងមួយរួចហើយអេមែនដល់ពេលយើងច្រៀងថាព្រះអង្គរក្សាព្រះបន្ទូលសន្យារបស់ព្រះអង្គសូមជឿកុំគ្រាន់តែច្រៀងចាប់ផ្ដើមអនុវត្តព្រះបន្ទូលសន្យារបស់ព្រះអង្គចាប់ផ្ដើមឈររឹងមាំចាប់ផ្ដើមស្វែងយល់ព្រះបន្ទូលសន្យារបស់ព្រះអង្គហើយរស់នៅប្រកបដោយរាធានុភាពដែលព្រះអង្គគាត់ប្រហារតីអេមែនដូច្នេះសូមប្រាប់គ្នាទៅវិញទៅមកថាខ្ញុំមានថ្មដើម្បីធ្វើអីអីទាំងអស់ដែលព្រះអង្គត្រាស់ហើយខ្ញុំធ្វើខ្ញុំមានខ្ញុំបានទទួលការអញ្ជើញការពីប្រមាណខែមុនឲ្យទៅអធិប្បាយនៅក្រមជំនុំមួយឈ្មោះក្រមជំនុំជីវិតថ្មីនៅតាពាំងវិហារប្រហែលជា60គីឡូម៉ែត្រពីភ្នំពេញហើយយប់មិញខ្ញុំនៅនោះជាមួយពួកគាត់ហើយខ្ញុំមានរូបថតមួយចំនួនចង់បង្ហាញអានេះបាទរូបគ្រីស្មាស់កាលពីយប់មិញបាទខ្ញុំមកដល់អស់លោកបងប្អូនមើលឃើញច្បាស់ប៉ុណ្ណាទេបាទខ្ញុំថតពេលយប់មកហើយមានលោកគ្រូមុំសុភិបដែលជាគ្រូកងវិលនៅទីនោះជាគ្រូកងវិលរបស់ក្រុមជំនុំជីវិតថ្មីតាពាំងវិហារខ្ញុំសូមជែកអស់លោកបងប្អូនម្ដងទៀតខែលោកអស់លោកបងប្អូនអត់ដឹងយើងមានក្រុមជំនុំ311ក្រុមជំនុំសប្ដងនៅក្នុង16ព្រះរាជាចក្រក្នុងខេត្តក្រុងនៃព្រះរាជាចក្រកម្ពុជាទាំងមូលតែម្ដងហើយមួយនេះចិត្តជាងគេដែលខ្ញុំអាចទៅបានពីព្រោះបើសិនខ្ញុំទៅឆ្ងាយព្រលឹមឡើងមកមកពេញវិញអត់តន់ដើម្បីនឹងអធិប្បាយទេព្រោះខ្ញុំទៅល្ងាចមិញហើយលោកគ្រូសុភិបបានប្រាប់ខ្ញុំថាលោកគ្រូខ្ញុំចង់ធ្វើកម្មវិធីគ្រីស្មាស់នេះខ្ញុំចង់ធ្វើកម្មវិធីគ្រីស្មាស់នេះកម្មវិធីគ្រីស្មាស់ជាកម្មវិធីមួយដើម្បីនឹងឆុងចាប់ដល់អ្នកដតីទៀតនាំដំណឹងល្អជាឱកាសល្អក្នុងការអញ្ជើញអ្នកដតីផ្សេងទៀតឲ្យចូលរួមហើយចូលរួមកម្មវិធីសប្បាយប៉ុន្តែក៏មានឱកាសលើដំណឹងល្អហើយទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះបញ្ហាលោកគ្រូអត់មានលុយមាន300ហើយខ្ញុំសួរថាអូចុះបើមាន300ធ្វើម៉េចធ្វើចេញយោគាត់ថាខ្ញុំអង្គុយខ្ញុំគិតឃើញចេះមួយខ្ញុំថាខ្ញុំចាប់ដើមអង្គុយថាព្រះអង្គអើយខ្ញុំសុំលុយថែមដើម្បីធ្វើកម្មវិធីហ្នឹងឲ្យកូនធ្វើកិច្ចការទាំងអស់ហ្នឹងហើយគាត់មានអារម្មណ៍ថាដូចមានព្រះអង្គមានព្រះទូមកកាន់គាត់ថាគាត់មានអារម្មណ៍ថាតាមពិតនិយាយមិនម៉ាត់ឲ្យខ្លីទៅខ្ញុំមិនមែនកូនព្រះអង្គម្នាក់ឯងណាមកវិហារហ្នឹងកូនព្រះអង្គដល់ទាំងអស់ដែរហើយម៉េចបានខ្ញុំចាំបាច់ឈឺក្បាលតែម្នាក់ឯងអញ្ចឹងគួយរលុយមើលហៅវិហារមកហៅសមាជិកវិហារមកហើយសួរគ្នាមើលឥឡូវចង់ផ្សាយនឹងអស់គ្នាចង់អូខេបើចង់ដាក់លុយចូលគ្នាគាត់ថាលោកគ្រូខ្ញុំមិនមែនកូនឪតែម្នាក់ឯងណាទាំងអស់គ្នាកូនឪហើយម៉េចបានកូនឪផ្សេងទៀតទុកឲ្យខ្ញុំធ្វើម្នាក់ឯងអញ្ចឹងអត់ត្រូវខ្ញុំថានឹងឯងលោកគ្រូអត់ត្រូវបាទហើយគាត់ថាគាត់ពេលគាត់ចាប់ដើមប្រាប់ទៅក្រុមជំនុំសមាជិកក្រុមជំនុំចាប់ដើមប្រមូលរៃលុយគ្នាដាក់បាន1000ជាងដុល្លារដើម្បីរៀបចំកម្មវិធីនេះឡើងនៅក្នុងស្រុកភូមិមួយតូចពេលដែលខ្ញុំជិះឡានទៅតាមផ្លូវឡានផ្លូវទៅហ្នឹងគឺមានតែផ្លូវមួយឯងបើមានឡានមួយមកផ្សេងទៀតត្រូវមានមួយចុះស្រែសិនហើយចាំឡើងស្រែតាមក្រោយហើយមួយចុះស្រែហ្នឹងបើមិនខ្ញុំគេផ្លូវមានមួយផ្លូវតូចមែនទែនឯងដាច់សញ្ញាមែនទែនទៅដល់ដំបងតាម Google Map ខ្ញុំចេះថា Google Map ហ្នឹងវាប្រាប់មកត្រូវតាមហ្នឹងអត់ឬមួយក៏យ៉ាងម៉េចហើយប្រាប់ទៅត្រូវមែនត្រូវកន្លែងឃើញមែនពីព្រោះខ្ញុំធ្លាប់មានបទពិសោធន៍ច្រើនដងអា Google Map ហ្នឹងturn left ឲ្យបត់ឆ្វេងបត់ឆ្វេងទៅអានឹងស្រែហ្នឹងខ្ញុំក៏លេចមើលស្រែហ៊ានបត់ឆ្វេងមកបើមិនលងទឹកងាប់ទាំងមនុស្សងាប់ទាំងឡានទៀតប៉ុន្តែលើកនេះ Google Map នាំខ្ញុំទៅត្រូវនៅក្នុងក្រុមជំនុំរបស់គាត់ដល់តូចមានធនធានគ្រប់គ្រាន់ព្រះអង្គផ្ដល់ពរធនធានគ្រប់គ្រាន់ដើម្បីធ្វើនៅអ្វីដែលព្រះអង្គគាត់បតីធ្វើនៅក្នុងក្រុមនោះនៅក្នុងភូមិដល់តូចនោះ
អត់មានកន្លែងណាមួយដែលព្រះអង្គអត់បានដាក់ថ្មចូលបើព្រះអង្គត្រាស់ហៅអស់លោកបងប្អូនដើម្បីធ្វើអីមួយព្រះអង្គនឹងឲ្យឫទ្ធានុភាពព្រះអង្គនឹងឲ្យជំនួយព្រះអង្គនឹងឲ្យប្រាជ្ញាអស់លោកបងប្អូនព្រះអង្គគប់ប្រហារតីអស់លោកបងប្អូននឹងយ៉ាងច្បាស់លាស់ថាព្រះអង្គជាព្រះដ៏សប្បុរសហើយព្រះអង្គចង់បង្ហាញប្រហារតីសប្បុរសនេះទៅកាន់យើងលោកគ្រូសុភិបបើយើងទៅមើលក្រុមជំនុំរបស់គាត់តូចហើយខ្ញុំនិយាយត្រង់ភូមិមានដាច់ស្រយាលអស់លោកបងប្អូនដែលចូលចិត្តភាពស្ងប់ស្ងាត់ទៅដល់ឃើញភូមិដាច់ស្រយាល Yes ចូលចិត្តហ្មងអស់លោកបងប្អូនដែលអ៊ូអរហើយជីវិតរស់នៅក្រុងទៅដល់ភូមិដាច់ស្រយាលគាត់ដល់ភូមិខ្ញុំចង់ទៅវិញអត់ចង់នៅហ្មងប៉ុន្តែព្រះអង្គដាក់ធនធាននៅនោះខ្វះធនធានធ្វើគ្រីស្មាស់ខ្វះធនធានដើម្បីនឹងផ្ដល់ពរដល់អ្នកដទៃខ្វះធនធានដើម្បីនាំដំណឹងល្អនៃការសង្គ្រោះដល់អ្នកដទៃចាំព្រះអង្គប្រទានពរអ្នកនេះឲ្យឲ្យព្រះអង្គអ្នកនេះដើម្បីនឹងគ្រប់គង់អេមែនព្រះអង្គគាត់ប្រហារតីផ្ដល់ពរគ្រប់បែបយ៉ាងមិនថានៅក្នុងក្រុមជំនុំមិនថានៅក្នុងជីវិតផ្ទាល់ខ្លួនរបស់អស់លោកបងប្អូនដើម្បីធ្វើនៅអ្វីដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើក្នុងព្រះគម្ពីរបានប្រាប់យើងយ៉ាងច្បាស់ថាព្រះអង្គឲ្យរាធានុភាពគ្រប់គ្រាន់ដើម្បីឲ្យយើងធ្វើប៉ុន្តែកលឹះដើម្បីធ្វើលោកពេត្រុសគាត់និយាយថាចូលស្រេកឃ្លានព្រះបន្ទូលរបស់ព្រះអង្គដូចទីរក់ដែលឃ្លានអឹមដូចទីរក់ដែលឃ្លានទឹកដោះសុទ្ធដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គជួយឲ្យអស់លោកបងប្អូនបានរីកចម្រើនឡើងពេលអស់លោកបងប្អូនរីកចម្រើនឡើងក្នុងព្រះបន្ទូលរបស់ព្រះអង្គនោះអស់លោកបងប្អូននឹងមានចម្រើនវ័យឡើងធំឡើងនៅក្នុងព្រះអង្គពេលដែលយើងធំឡើងយើងចាប់ផ្ដើមធ្វើដំណើររស់នៅខុសពីទីរក់អស់លោកបងប្អូនប្រហែលអ្នកយកស្រាប់មួយខ្ញុំថាក្មេងអាយុ10ឆ្នាំរស់នៅខុសពីក្មេងអាយុ1ឆ្នាំឬខុសពីទីរក់អស់លោកបងប្អូនដែលមានកូនយើងចង់ឲ្យកូនអាយុ15ឆ្នាំរបស់យើងរស់នៅដូចក្មេងអាយុ2ឆ្នាំហ៎អត់ទេចុះអស់លោកបងប្អូនដែលមានអាយុ18ឆ្នាំដែលមានកូនអាយុ18ឆ្នាំឬអស់លោកបងប្អូនផ្ទាល់ខ្លួនឯងអាយុ18ឆ្នាំចង់រស់នៅបែបអាយុដូចក្មេង5ឆ្នាំហ៎អត់ទេប្រសិនបើយើងរស់នៅបែបហ្នឹងមានអីមួយដែលមិនប្រក្រតីបើជាសុខភាពមិនប្រក្រតីបានមិនចម្រើនឡើងឬមួយក៏លាតែតល่ะដែលមិនរីចម្រើនឡើងមានពីរហ្នឹងឯងដែលមិនរីចម្រើនឡើងព្រះអង្គគាត់ប្រហាតីឲ្យយើងរីចម្រើនឡើងដើម្បីឲ្យយើងរស់នៅបែបជាមនុស្សធំដើម្បីរស់នៅបែបជាមនុស្សពេញវ័យដើម្បីរស់នៅបែបជាគ្រឹះបរិស័ទដែលចេះប្រើរិទ្ធានុភាពរបស់ព្រះអង្គដែលទទួលរិទ្ធានុភាពរបស់ព្រះអង្គដើម្បីឲ្យក្លាយជាគ្រឹះបរិស័ទដែលអាចទទួលប្រពោះពីព្រះអង្គបានដើម្បីបង្កើតផលផ្លែថែមទៀតដែរអេមែនប៉ុន្តែលោកពេត្រុសគាត់និយាយថាដើម្បីអាចធ្វើកិច្ចការទាំងអស់នឹងបានអ្នករាល់គ្នាត្រូវតែស្រឡាញ់ព្រះបន្ទូលរបស់ព្រះអង្គស្រេកឃ្លានព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះខ្ញុំចង់បញ្ចប់ដោយសួរសំណួរមួយចំនួនទៅកាន់អស់លោកបងប្អូនហើយជាសំណួរចាក់ដោតទៀតដែរនៅក្នុងក្រុមជំនុំជីវិតថ្មីយើងជឿជាក់យ៉ាងច្បាស់លាស់អំពីការដែលគ្រឹះបរិស័ទកូនរបស់ព្រះអង្គត្រូវបានចំអែតដោយព្រះបន្ទូលរបស់ព្រះអង្គដូច្នេះក្រុមជំនុំជីវិតថ្មីចូលរួមធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យគ្រឹះបរិស័ទបានមានឱកាសទទួលព្រះបន្ទូលរបស់ព្រះអង្គស្របចិញ្ចក់ព្រះបន្ទូលរបស់ព្រះអង្គស្រេកឃ្លានព្រះបន្ទូលព្រះអង្គឡំប៉ាដោយក្មេងឃ្លានបាយដោយក្មេងឃ្លានអឹមដើម្បីឲ្យគេបានចម្រើនឡើងកាន់តែឆាប់អេមែនដូច្នេះក្រុមជំនុំជីវិតថ្មីរៀបចំថ្នាក់ផ្សេងផ្សេងដើម្បីជួយអស់លោកបងប្អូនអាចមានឱកាសទទួលព្រះបន្ទូលព្រះអង្គហើយរីកចម្រើនឡើង
ដើម្បីឲ្យអស់លោកបងប្អូនអាចរស់នៅប្រកបដោយរាធានុភាពដែលមកពីព្រះអង្គដើម្បីឲ្យអស់លោកបងប្អូនបានមានបទពិសោធន៍ជំនួយដែលមកពីព្រះអង្គឲ្យមានបទពិសោធន៍ទទួលស្គាល់ថាព្រះអង្គជាព្រះដែលបានជួយយើងនៅក្នុងមិនថាជំនួយមិនថាជីវិតតខ្លួនរបស់យើងមិនថាជីវិតតខ្លួនបែបនៅលីវឬបើអស់លោកបងប្អូនជាយុវវ័យព្រះអង្គក៏ប្រហែលតែជួយនៅក្នុងយុវវ័យភាពរបស់យើងបើសិនអស់លោកបងប្អូនជាអ្នកជំនួយព្រះអង្គក៏ប្រហែលតែជួយជំនួយអស់លោកបងប្អូនព្រះអង្គបើអស់លោកបងប្អូនជាមេធាវីអ្នកបម្រើមន្ត្រីរាជការព្រះអង្គក៏ប្រហែលតែជួយអស់លោកបងប្អូនអស់លោកបងប្អូនមានអភិបិភាហើយអភិបិភារបស់យើងដូចជិះ roller coaster ម្ដងឡើងម្ដងចុះពេលខ្លះមិនទាន់បាននិយាយគ្នាផងក្អួតបាត់ហើយពុលអភិបិភាព្រះអង្គក៏ប្រហែលតែជួយក្នុងជីវិតអភិបិភារបស់យើងបើសិនអស់លោកបងប្អូនមានកូនចៅតែពិបាកអប់រំកូនចៅព្រះអង្គមានវិធីហើយព្រះអង្គចង់ជួយអស់លោកបងប្អូនព្រះអង្គចង់ជួយអស់លោកបងប្អូនគ្រប់ផ្នែកទាំងអស់ដូច្នេះបានព្រះអង្គមានព្រះបន្ទូលថាចូលរីកចម្រើនឡើងនៅក្នុងព្រះអង្គចឹងបានពួកសិស្សរបស់ព្រះអង្គលោកពេត្រុសលោកប៉ូលគាត់យល់យ៉ាងច្បាស់ថាបើគ្រឹះបរិស័ទគ្រាន់តែទទួលដំណឹងល្អមួយអត់ទាន់គ្រប់គ្រាន់ទេការដែលយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះល្អវិញ្ញាណយើងស្លាប់ទៅឋានសួគ៌ប៉ុន្តែពេលយើងរស់នៅលើផែនដីព្រះអង្គអត់ក៏ប្រទានយើងវេទនាព្រះអង្គក៏ប្រទានយើងបានរីកចម្រើនឡើងនៅក្នុងសេចក្តីជំនឿអេមែនដូច្នេះក្រុមជំនុំជីវិតថ្មីរៀបចំជំហានមួយចំនួនដើម្បីជួយអស់លោកបងប្អូនរីកចម្រើនឡើងជាគ្រឹះបរិស័ទពេញវ័យជាកូនពេញវ័យនៅក្នុងព្រះអង្គអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គក៏ប្រទានឲ្យខ្ញុំធ្វើជាកូនពេញវ័យពីព្រោះកូនពេញវ័យជាកូនដែលអាចenjoy កូនពេញវ័យជាកូនដែលអាចទទួលមរតកពីឪបានកូនអត់ពេញវ័យពិបាកទទួលមរតកពីព្រោះរងចាំតែជំនួយគ្រប់តែពេលដូច្នេះក្រុមជំនុំជីវិតថ្មីរៀបចំជំហានយើងហៅថាជំហាននៃការរីកចម្រើនឡើងហើយនៅពេលដែលចប់អស់លោកបងប្អូនចេញទៅវិញខ្ញុំនឹងសូមឲ្យគេបានចែកជូនអស់លោកបងប្អូនម្នាក់មួយម្នាក់មួយហើយខ្ញុំនឹងសួរសំណួរនេះហើយខ្ញុំសូមឲ្យអស់លោកបងប្អូនឆ្លើយដោយខ្លួនឯងនៅថ្ងៃនេះខ្ញុំនិយាយទៅកាន់មនុស្ស3ប្រភេទ3ប្រភេទប្រភេទទី1អស់លោកបងប្អូនមួយចំនួនដែលចូលរួមវិហារយូរហើយចូលរួមយូរហើយប្រាដែរថ្វាយខ្លួនអត់ដែរថ្វាយខ្លួនដល់ព្រះជាម្ចាស់ធ្វើជាគរដែលជាប់នៅក្នុងផ្ទៃម្ដាយប៉ុន្តែអត់ដែរកើតចេញមកក្រៅក្នុងព្រះគម្ពីរចែងថាលុះត្រាតែយើងកើតសារជាថ្មីបានយើងទទួលការសង្គ្រោះនៅក្នុងព្រះអង្គគុំធ្វើជាទីរក់ដែលបាត់បង់ជីវិតនៅក្នុងផ្ទៃគុំមកកាន់ក្រុមជំនុំហើយឬព្រះបន្ទូលព្រះអង្គហើយតែមិនទទួលយកព្រះបន្ទូលរបស់ព្រះអង្គក្នុងព្រះគម្ពីរចែងថាមានដីមួយចំនួននៅពេលដែលព្រះបន្ទូលរបស់ព្រះអង្គបានព្រោះហើយចាប់មកចឹកយកទៅបាត់ដោះឡើងបានបន្តិចមានការបៀតបៀនមកដល់ក្នុងជីវិតដកខ្លួនថយចេញពីព្រះអង្គបាត់ស្លាប់បាត់បាត់បង់ឱកាសរីកចម្រើនពេញវ័យឡើងហើយបង្កើតផ្លែស្វាយដតីផ្សេងទៀតដើម្បីផ្ដល់ផលប្រយោជន៍ដល់ម្ចាស់ចម្ការហើយដើម្បីនឹងបន្តពូជបាត់បង់ឱកាសព្រះអង្គអត់គាត់ប្រហែលទៅឲ្យអស់លោកបងប្អូនណាម្នាក់នៅក្នុងបន្ទប់នេះបាត់បង់ឱកាសនៅក្នុងការដែលយើងចម្រើនវ័យឡើងហើយបង្កើតផលផ្លែទាំងសម្រាប់ជីវិតខ្លួនឯងនិងតាមរយៈជីវិតយើងផ្ដល់ពរដល់អ្នកដទៃផងដែរអេមែនដូច្នេះខ្ញុំសូមអស់លោកបងប្អូនបានមើលជំហានមួយចំនួនដូច្នេះខ្ញុំសូមលើកទៅចិត្តអស់លោកបងប្អូនដែលអត់ដែរជឿលើព្រះអង្គពីមុនគុំជាប់ធ្វើជាកូនក្នុងផ្ទៃឬដំណឹងល្អហើយទទួលដំណឹងល្អដើម្បីទទួលការសង្គ្រោះឬខ្ញុំនិយាយម៉ាត់ឲ្យខ្លីថានៅក្នុងពោះយូរហើយកើតចេញមកក្រៅផងគុំឲ្យម៉ែពោះយូរពេកអេមែនហើយនេះគឺជាជំហានមួយចំនួននៅក្នុងក្រុមជំនុំជីវិតថ្មីដើម្បីជួយគ្រឹះបរិស័ទ
ដែលជាប្រភេទគ្រឹះបោសាត់ទី2ដែលខ្ញុំចង់និយាយទៅកាន់គឺគ្រឹះបោសាត់ដែលកើតចេញមកហើយជឿព្រះអង្គហើយប៉ុន្តែនៅតែជាទីរក់យំរហូតឲ្យអឹមអត់អឹមទៀតហើយគិតតែពីយំជឿព្រះអង្គហើយប៉ុន្តែអត់ដែលបានមានឱកាសទទួលស្គាល់ភាពសប្បុរសរបស់ព្រះអង្គអត់ដែលមានឱកាសទទួលការអស្ចារ្យឬតែគេចែកចាយទីបន្តឬការអស្ចារ្យតែខ្លួនឯងអត់ដែលឮការអស្ចារ្យអីសោះសូរៀនថ្នាក់មគ្គទេសជីវិតនៅថ្នាក់អ្នកមគ្គទេសជីវិតហ្នឹងអីគេថ្នាក់បរិញ្ញាបត្រ5ទូព្រះអង្គចាំម៉ោងហ្នឹងរវល់ម៉ោងខ្ញុំម៉ោងរវល់ខ្ញុំមកតាវាគ្រូមកតាវាលោកពេត្រុសគាត់អ្នកនិយាយខ្លួនឯងមិនខ្ញុំអ្នកនិយាយខ្លួនឯងឯងប្រាថ្នាចង់ស្គាល់ព្រះបន្ទូលព្រះអង្គដូចក្មេងត្រូវការទឹកដោះដើម្បីឲ្យយើងភ្លក់រសជាតិនៃជំនួយដែលមកពីព្រះអង្គភ្លក់រសជាតិព្រះបន្ទូលដែលជួយយើងឲ្យរីកចម្រើនឡើងអេមែនដូច្នេះអស់លោកបងប្អូនដែលជឿព្រះអង្គហើយគុំនៅមកកន្លែងគុំនៅដដែលរីកចម្រើនឡើងជំហានទី1ចូលថ្នាក់ជីវិតផ្លាស់ប្រែប្រសិនបើយើងអត់ដែលរៀនថ្នាក់នេះពីមុនមកទេហើយអស់លោកបងប្អូនថាលោកគ្រូថ្នាក់ជីវិតផ្លាស់ប្រែនឹងស្អីគេគ្រូខ្ញុំអត់ដែលដឹងសោះចូលរួមវិហារយូរហើយបើអត់ស្គាល់មានន័យថាត្រូវចោះឈ្មោះរៀនថ្នាក់ជីវិតផ្លាស់ប្រែតន់ໄວខ្ញុំនិយាយអស់លោកបងប្អូនបាទអូសូមភ្លេចខ្ញុំភ្លេចស្វាគមន៍ដល់អស់លោកបងប្អូនដែលនៅខាងក្រោយរនាំងបាទមានអស់លោកបងប្អូនមួយចំនួននៅក្រោយរនាំងខ្ញុំភ្លេចស្វាគមន៍មិញខ្ញុំស្វាគមន៍តែនៅខាងមុខរនាំងបាទបាទនៅមានអ្នកខាងក្រោយដែរគុំភ្លេចឈានជំហានមកជំហានទៀតដើម្បីស្វែងយល់ព្រះបន្ទូលព្រះអង្គជួយឲ្យយើងចម្រើនឡើងជំហានទី2ចូលរួមថ្វាយបង្គំលើកទី1បាទអស់លោកបងប្អូនដែលនៅទីនេះចូលរួមហើយបងអស់លោកបងប្អូនដែលទស្សនាអនឡាញឬខ្ញុំនិយាយយ៉ាងដូចនេះហើយគុំភ្លេចចូលរួមវិហារយ៉ាងហោចណាស់លើកទី1សិនដែរបាទអរគុណទី3ទទួលបတ်ពិសោធន៍នៃក្តីស្រឡាញ់នៃព្រះបិតានៅពេលយើងបន្តចូលរួមក្នុងក្រុមជំនុំបន្តចូលរួមក្នុងសកម្មភាពក្រុមជំនុំបន្តនៅក្នុងក្រុមកោសិកាអស់លោកបងប្អូននឹងទទួលបတ်ពិសោធន៍នៃក្តីស្រឡាញ់របស់ព្រះបិតាចូលរួមកិច្ចជួបជាមួយព្រះជាម្ចាស់មួយឆ្នាំយើងធ្វើ2ដងចោះឈ្មោះទៅចូលរួមកិច្ចជួបជាមួយព្រះជាម្ចាស់តែ3ថ្ងៃទេតាមពិតតែ2ថ្ងៃកន្លះទេចំណាយពេលក្នុងមួយជីវិតរបស់យើងដើម្បីឲ្យយើងបានមានបတ်ពិសោធន៍ទទួលការប្រោះឲ្យជាពីព្រះអង្គទទួលពិធីជ្រមុជក្នុងព្រះវិញ្ញាណដ៏វិសុទ្ធជំហានទី2ប្រសិនអស់លោកបងប្អូនបានធ្វើកិច្ចការទាំងអស់នេះរួចហើយជំហានទី2យើងចូលរួមគេថាជំហាននៃថ្នាក់ជីវិតជាសាវកហើយជីវិតជាសាវកនេះធ្វើម៉េចជំហានទី1ស្អីគេបើខ្ញុំចាប់ថ្នាក់ជីវិតដែលផ្លាស់ប្រែហើយសូមជាជីវិតដែលផ្លាស់ប្រែមិនមែនជីវិតមិនមែនថ្នាក់កែប្រែណាគុំច្រឡំថាលោកគ្រូខ្ញុំអត់មានពាក់ព័ន្ធជាមួយនឹងរឿងខុសច្បាប់អីទាំងអស់មិនបានចាប់ខ្ញុំទៅថ្នាក់កែប្រែនៅវិហារនឹងមានមណ្ឌលកែប្រែមែនលោកគ្រូអត់ទេថ្នាក់ជីវិតផ្លាស់ប្រែនេះមានន័យថាថ្នាក់នេះជួយយើងឲ្យស្គាល់ព្រះអង្គឲ្យកាន់តែច្បាស់ពេលយើងស្គាល់ព្រះអង្គច្បាស់ហើយយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះហើយយើងចូលរួមកិច្ចជួបមួយព្រះជាម្ចាស់ហើយឈានមួយជំហានទៀតចូលថ្នាក់ជាសាវកថ្នាក់ជាសាវកនេះគឺសំដៅទៅលើមនុស្សម្នាក់ដែលចាប់ដើមជឿលើព្រះអង្គហើយចាប់ផ្ដើមរៀនឈរចាប់ផ្ដើមរៀនដើរទីរក់ដែលបានកើតចេញមកខាងក្រៅហើយទទួលព្រះបន្ទូលព្រះអង្គហើយឥឡូវរៀនដើរឲ្យស័ក្តិសមជាមនុស្សពីព្រោះមនុស្សចេះដើរទីរក់ពេលកើតមកអត់ចេះដើរប៉ុន្តែដល់ពេលទទួលទឹកដោះយូរទៅចេះដើរអញ្ចឹងថ្នាក់ជាសាវកនេះគឺជួយឲ្យមនុស្សចេះដើរខាងឯវិញ្ញាណអេមែនឲ្យមនុស្សចម្រើនវ័យឡើងឲ្យសមជាមនុស្សសូមប្រាប់គ្នាទៅវិញមកថាចូលរៀនថ្នាក់ទី2ដើម្បីឲ្យសមរស់នៅជាមនុស្ស
ីរក់ដែលអត់ចេះដើររហូតអត់សមពីព្រោះអត់ត្រូវមនុស្សត្រូវតែចេះដើរដូច្នេះត្រូវតែចេះដើរថ្នាក់នេះគឺបរិញ្ញយើងចូលរៀនថ្នាក់នេះហើយមួយទៀតជំហានទី2ទទួលពិធីជាមួយទឹកជំហានទី3ចូលរួមថ្វាយបង្គំជាប្រចាំចូលរួមថ្វាយបង្គំជាប្រចាំខ្ញុំសូមអង្វរអស់លោកបងប្អូនទាំងអស់គ្នាទាំងខាងនេះទាំងខាងនេះទាំងខាងនេះហើយទាំងខាងនេះមកវិហារជាប្រចាំសូមប្រាប់គ្នាទៅវិញមកថាកុំភ្លេចមកវិហារជាប្រចាំហើយខ្ញុំហាមមួយថៃបានអត់មកវិហារគ្រូសាមឌីមួយរយៈហ្នឹងអត់មានខលទៅសួរសុខទុក្ខខ្ញុំផងគ្រូនេះអត់បានគ្រូមានអត់ទៅលេងកន្លែងខ្ញុំពីមុនទៀតផងចឹងលេងមកវិហារលោកពេត្រុសគាត់ជាអ្នកនិយាយមិនមែនខ្ញុំអ្នកនិយាយទេស្រីក្លៀនព្រះបន្ទូលរបស់ព្រះអង្គដូចក្មេងក្លៀនទឹកដោះអេមែននៅវិហារមានការបរិញ្ញព្រះបន្ទូលព្រះអង្គមានការជប់ជុំថ្វាយអង្គមជុំគ្នាជាទំនួលខុសត្រូវរបស់អស់លោកបងប្អូនម្នាក់ម្នាក់ដើម្បីចូលរួមវិហារជាប្រចាំអេមែននេះជាទំនួលខុសត្រូវរបស់យើងមិនចាំបាច់ឲ្យនរណាម្នាក់ទៅដាស់យើងឬក៏ទូសັບហៅយើងដើម្បីមកវិហារនៅពេលដែលយើងចាប់ផ្ដើមចម្រើនវ័យឡើងយើងចាប់ផ្ដើមជ្រើសរើសធ្វើកិច្ចការមួយចំនួនដែលយើងអត់ដែលធ្វើពីមុនគឺការដែលយើងចាប់ផ្ដើមចិត្តស្និទ្ធជាមួយព្រះអង្គរីកចម្រើនឡើងជាមួយនឹងព្រះអង្គអេមែនពេលយើងចូលថ្នាក់ទី2នេះហើយអត់ចាំបាច់អ្នកណាទេទៅយើងទេណាបាទតើអ្នកអស់គ្នាយ៉ាងណាបាទតបមកទៀតមានតំណាក់តំណងជាមួយព្រះជាម្ចាស់ស្រឡាញ់ព្រះទូព្រះអង្គអធិដ្ឋានទៅកាន់ព្រះអង្គចូលរួមក្រុមកោសិកាក្រុមជំនុំជីវិតថ្មីហើយខ្ញុំពិតជាអរគុណទៅដល់អស់លោកបងប្អូនដែលបម្រើទាំងនៅក្នុងថ្នាក់មគ្គុទ្ទេសក៍ជីវិតទាំងបម្រើនៅក្នុងក្រុមកោសិកាដែលអស់លោកបងប្អូនដើម្បីបន្តចូលរួមជួយបងប្អូនយើងដែលគាត់ទំជឿលើព្រះអង្គថ្មីថ្មោងឲ្យគាត់បានមានឱកាសបានរីកចម្រើនឡើងនៅក្នុងព្រះអង្គខ្ញុំពិតជាអរគុណសូមផ្ទះដៃដល់អរគុណទៅដល់អ្នកដឹកនាំក្រុមកោសិកាហើយគ្រូបរិញ្ញក្នុងថ្នាក់មគ្គុទ្ទេសក៍ជីវិតផងដែរដែលគាត់ចូលរួមជួយអ្នកដតីផ្សេងទៀតបន្តរីកចម្រើនឡើងហើយក្រុមកោសិកានេះគឺជួយគ្នាទៅវិញទៅមកស្គាល់គ្នាទៅវិញទៅមកសិក្សាព្រះបន្ទូលព្រះអង្គមួយគ្នាបង្កើតភាពជិតស្និទ្ធជាមួយគ្នាហើយស្មោះត្រង់ក្នុងនឹងវាយមួយភាគ10សូមគោះគ្នាទៅវិញទៅមកថាកុំភ្លេចថ្វាយនឹងវាយមួយភាគ10ដងវាយមួយភាគ10សូមគុំច្រឡំលោកគ្រូចុះបើសិនខ្ញុំអត់ថ្វាយខ្ញុំបាត់បង់ការសង្គ្រោះវិញឯងខ្ញុំហ៊ានប្រាប់យ៉ាងច្បាស់លាស់ឲ្យលោកបងប្អូនយល់យ៉ាងច្បាស់អត់បាត់បង់ឯងពីព្រោះក្នុងព្រះគម្ពីរបានចែងថាការសង្គ្រោះកើតឡើងដោយសារព្រះគុណរបស់ព្រះជាម្ចាស់នៅពេលដែលចិត្តយើងជឿហើយមាត់យើងប្រកាសយើងទទួលការសង្គ្រោះប៉ុន្តែនៅពេលដែលយើងទទួលការសង្គ្រោះព្រះអង្គគាត់ប្រទៃធ្វើការអស្ចារ្យថែមទៀតក្នុងជីវិតរបស់យើងព្រះអង្គគាត់ប្រទៃបរិញ្ញយើងថែមទៀតមនុស្សមួយចំនួននិយាយថាខ្ញុំចង់លឺប្រសូសសៀងរបស់ព្រះអង្គបានខ្ញុំធ្វើតាមចុះព្រះគម្ពីរដែលព្រះអង្គមានព្រះបន្ទូលទុកឲ្យស្រាប់នោះមិនក៏មិនធ្វើតាមផងយើងនិយាយថាព្រះអង្គសូមមានព្រះបន្ទូលមកកាន់ខ្ញុំសប្តាហ៍ទឹកក្រោយយើងឃើញមានគេលក់ព្រះគម្ពីរនៅខាងមុខហើយព្រះអង្គខ្សឹបមកវិញថាទិញទៅប្រសិនបើព្រះបន្ទូលរបស់ព្រះអង្គដែលទុកឲ្យយើងហើយយើងមិនទៅជឿលើព្រះបន្ទូលព្រះអង្គផងយើងមិននឹងធ្វើតាមផងចុះតម្រាំព្រះអង្គមានព្រះបន្ទូលមកផ្ដល់ទៅជាមកកាន់យើងតើយើងនឹងធ្វើតាមអត់យើងនឹងមិនធ្វើតាមទេលោកអាប់រ៉ាហាំគាត់និយាយទៅកាន់អ្នកមានដែលស្លាប់ទៅហើយទៅឋាននរកគាត់ថាកូនមិនចាំបាច់សុំយើងឲ្យបញ្ជូនឡាសាត្រឡប់ទៅវិញទេកូពីរបស់លោកម៉ូសេមានឲ្យបងប្អូនរបស់កូនបើគេយល់ព្រះកូពីរបើគេធ្វើតាមគេធ្វើតាមហើយបើគេមិនធ្វើតាមឲ្យឡាសាចេញពីឋាននេះត្រឡប់ទៅផែនដីវិញប្រាប់គេគេនៅមិនជឿដែរថ្វាយដង្វាយមួយភាគ10ដង្វាយមួយភាគ10គឺជាការលបងលោក្នុងជីវិតរបស់យើងតើយើងទុកចិត្តព្រះអង្គដែរឬក៏អត់ចំណូលយើងបាន10ភាគយកតែមួយក្នុងចំណោម10មួយក្នុងចំណោម10ព្រះអង្គឲ្យយើងសល់9ដើម្បីព្រះអង្គអាចផ្ដល់ពរ9ទៀត
ចិត្តព្រះអង្គប៉ុណ្ណឹងបានអត់អេមែនហើយក៏គុំមានលេសថាអូលោកគ្រូពេលខ្ញុំមកចូលរួមវិហារអើយតាពេលដែលខ្ញុំចូលរួមវិហារអាម៉ោងស្វាយវាយនឹងមិនចេះទៅបន្ទប់ទឹកខានបានស្វាយវាយបាត់លោកគ្រូអើយដល់ម៉ោងស្វាយវាយទៅទឹកបើទៅភុជនីឋានវិញដល់ម៉ោងគិតលុយទៅទឹកបាត់ក្រុមជំនុំជីវិតថ្មីរៀបចំវិធីឲ្យស្រួលជាទីបំផុតចង់អស់លោកបងប្អូនទៅទឹកប្រមាណដងក៏បានអត់បញ្ហាធំកន្លែងនោះស្វាយវាយអត់មានដែរចេះតណាទេនោះអស់លោកបងប្អូនឃើញហើយមកដល់វិញពឹបថងវាយទៅបាត់ម៉មអត់អីយើងអាចស្វាយនឹងចុះអស់លោកបងប្អូនថាញ៉ល់គ្រួខ្ញុំមកអត់តាន់ហើយខ្ញុំចេញទៅលឿនពេកពេលនោះក៏ភ្លេចស្វាយនោះទៀតអនឡាញអាចស្វាយបានទៀតមានអនឡាញទៀតអាក្លីដាតាន់ចិត្តក៏មានក្រែងថាមិនស្វាយតាន់ចិត្តបានមានអាក្លីដាតាន់ចិត្តទៀតលោកគ្រូហងថ្ងៃខ្ញុំអត់ប្រើអាក្លីដាខ្ញុំប្រើតែ ABA ABA ក៏មានដែរលោកគ្រូខ្ញុំអត់ប្រើប្រព័ន្ធនេគាខ្ញុំប្រើតែវិញវិញក៏មានដែរទ្រូម៉ាន់នីក៏មានដែរអាស្អីក៏មានដែរដើម្បីជួយសមាជិកក្រុមជំនុំជីវិតថ្មីរីកចម្រើនឡើងនៅក្នុងព្រះអង្គហើយស្មោះត្រង់នឹងការថ្វាយរង្វាយអេមែនថ្នាក់ទី3យើងហៅថាថ្នាក់ដែលបំរើហើយថ្នាក់ដែលបំរើនេះគឺជួយជីវិតគ្រូបរិស័ទឲ្យយល់តែការដែលយើងរីកចម្រើនពេញវ័យហើយយើងជឿជាក់ថាគ្រូបរិស័ទមិនមែនជាមនុស្សដែលរស់នៅសម្រាប់តែខ្លួនឯងនៅពេលដែលព្រះអង្គផ្ដល់ពរដល់ជីវិតរបស់មនុស្សពីទីរក់ពីភាពជាទីរក់ចម្រើនវ័យឡើងខ្លាយទៅជាមនុស្សដែលពេញវ័យមនុស្សដែលពេញវ័យនោះក៏ចាប់ផ្ដើមបង្កើតក្រុមគ្រួសារចាប់ផ្ដើមបង្កើតកូនចាប់ផ្ដើមបង្កើតចៅព្រះអង្គក៏ប្រទានយើងខ្លាយទៅជាអ្នកដែលផ្ដល់ពរដល់កូនចៅរបស់យើងដែរអេមែនព្រះអង្គមិនមែនក៏ប្រទានយើងរស់គ្រាន់តែមកអាត្មាផ្ទាល់ខ្លួនប៉ុន្តែដើម្បីឲ្យយើងខ្លាយជាប្រពរដល់ជំនាន់បន្តបន្តទៀតដែរអស់លោកបងប្អូនប្រមាណអ្នកចង់ឃើញគ្រឹះបរិស័ទចង់ឃើញមនុស្សទទួលជឿលើព្រះអង្គច្រើនទៀតនៅក្នុងស្រុកទេសរបស់យើងអេមែនអេមែនដូច្នេះយើងលើកទឹកចិត្តអ្នកដែលជឿព្រះអង្គហើយស្រឡាញ់ព្រះអង្គហើយចូលរួមបម្រើក្នុងពន្ធកិច្ចចូលរួមសាប់ព្រោះមួយគ្នាចូលរួមបម្រើជាមួយគ្នាចូលរួមឆុងចាប់ទាំងអស់គ្នាខ្ញុំសូមប្រើពាក្យដែលលោកគ្រូមុំសុភាពគាត់ប្រើបានទេបានទេថាអីនៅក្នុងវិហារនេះមិនមែនខ្ញុំតែកូនរបស់ព្រះតែមួយណាមិនមែនកូនអ៊ុតែមួយណាអ្នកទាំងអស់គ្នាក៏ជាកូនអ៊ុដែរអស់លោកបងប្អូនក៏ជាកូនអ៊ុដែរអេមែនបងប្អូនប្រាកូនរបស់ព្រះអង្គមិនមែនប្រាតែខ្ញុំមួយទេព្រះអង្គក៏នឹងប្រាអស់លោកបងប្អូនទាំងអស់គ្នាដែរចូលរួមដឹកនាំក្រុមកោសិកាដើម្បីផ្ដល់ឱកាសជួយដល់អ្នកដតីផ្សេងទៀតបានរីកចម្រើនឡើងចូលរួមបង្កើតសិស្សជាមួយនឹងអ្នកដតីខ្ញុំសូមជម្រាបអស់លោកបងប្អូនមួយមានកិច្ចការមួយចំនួនអ្នកដតីអាចធ្វើជំនួសយើងបានប៉ុន្តែមានកិច្ចការមួយចំនួនយើងអាចឲ្យអ្នកដតីជំនួសយើងបានទេខ្ញុំមានតួនាទីបង្កើតសិស្សខ្ញុំមានតួនាទីជួយឲ្យកូនរបស់ខ្ញុំពីរនាក់មួយឈ្មោះ Benny មួយឈ្មោះ Monique ដើម្បីឲ្យគេចម្រើនឡើងខ្ល้ายទៅជាអ្នកដែលស្រឡាញ់ព្រះអង្គនៅពេលដែលគេចម្រើនវ័យឡើងខ្ញុំអត់អាចពឹងអ្នកដតីផ្សេងទៀតឲ្យជួយបានទេពីព្រោះពួកគេជាកូនរបស់ខ្ញុំជាទំនួលខុសត្រូវរបស់ខ្ញុំព្រះអង្គនឹងទុកចិត្តអស់លោកបងប្អូនមែនទែនដើម្បីឲ្យអស់លោកបងប្អូនខ្ល้ายជាប្រពរដើម្បីជួយអ្នកដតីផ្សេងទៀតបានរីកចម្រើនឡើងអេមែនមិនថាកូនរបស់យើងផ្ទាល់ឬក៏អ្នកដែលនៅជុំវិញយើងហើយព្រះអង្គនឹងសាក់ថ្មយើងដើម្បីឲ្យយើងអាចធ្វើកិច្ចការទាំងអស់នឹងបានព្រះអង្គនឹងផ្ដល់រទ្ធានុភាពឲ្យយើងអាចធ្វើកិច្ចការទាំងអស់នឹងបានជំហានមួយទៀតនៅក្នុងថ្នាក់ជីវិតដែលផ្លាស់ប្រែហើយសូមទោសជីវិតដែលជាអ្នកបម្រើចូលរួមបេសកកម្មទៅខេត្តធ្វើដំណើរទៅខេត្តទៅចូលរួមផ្សាយដំណឹងល្អជាមួយនឹងក្រុមជំនុំរបស់យើងនៅតាមបណ្ដាខេត្តផ្សេងៗអ៊ំប្រហែលអ្នកនៅទីនេះដែលចូលរួមក្រុមអាប់រ៉ាហាំហើយនឹងសារ៉ាប៉ុនកិច្ចអាប់រ៉ាហាំហើយសារ៉ាមានទេ
បាទបាទសូមអ៊ំអ៊ំលើកដៃខ្ពស់ពស់តិចបានទេបាទបាទបាទនៅទីនេះមាន2-3នាក់ដែរបាទទាំងអ្នកគ្រូឆៃលៀងដែរតាមពិតបាទពួកគាត់ជាសមាជិកក្នុងក្រុមជំនុំជីវិតថ្មីគាត់លះបង់ធ្វើដំណើរទៅខេត្តទិញសភៅដើម្បីចែកជូនទៅកាន់សិស្សសាលាដើម្បីមានឱកាសប្រាប់អ្នកដទៃផ្សេងទៀតអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដើម្បីមានឱកាសអធិដ្ឋានឲ្យអ្នកជំងឺដើម្បីមានឱកាសនៅក្នុងការលើកទឹកចិត្តអ្នកដែលបាក់ទឹកចិត្តពួកគាត់ទៅម្ដងខ្ញុំជួបពួកគាត់កាលពីប្រហែលថ្ងៃមុនទៅចង់ផ្ដល់កិត្តិយសពួកគាត់ដោយការជួបជុំមួយពួកគាត់អរគុណពួកគាត់ហើយគាត់និយាយថាពេលដែលចេញទៅម្ដងគេអញ្ជើញពួកគាត់ឲ្យត្រឡប់ទៅវិញម្ដងទៀតហើយនេះមិនមែនពាន់កិច្ចរបស់ក្រុមជំនុំទេជាពាន់កិច្ចដែលគាត់រៀបចំឡើងដែលគាត់ជឿជាក់ថាព្រះអង្គត្រាស់ហៅគាត់ចូលរួមគ្នាដើម្បីធ្វើកិច្ចការទាំងអស់នេះក្នុងក្រុមជំនុំជីវិតថ្មីយើងមានពាន់កិច្ចជាច្រើនអស់លោកបងប្អូនអាចចូលរួមជាមួយយើងចោះទូកជាមួយយើងដើម្បីចូលរួមនេសាទផងដែរខ្ញុំនិយាយទៅកាន់គ្រឹះបរិស័ទដែលពេញវ័យហើយអេមែនចំណុចទី6ជីវិតដែលចេះលះបង់សម្រាប់អ្នកដទៃយើងរស់នៅអត់មែនរស់នៅសម្រាប់តែម្នាក់ឯងទេសម្រាប់តែខ្លួនឯងទេខ្ញុំសូមអរលោកបងប្អូនបានក្រោកឈរឡើងថ្ងៃនេះខ្ញុំចង់និយាយទៅកាន់មនុស្ស3ប្រភេទប្រភេទទី1អ្នកដែលទទួលឮដំណឹងល្អច្រើនចូលរួមក្រុមជំនុំច្រើនប៉ុន្តែមិនដែលថ្វាយជីវិតទៅដល់ព្រះអង្គខ្ញុំសូមជំរុញទឹកចិត្តអស់លោកបងប្អូនអស់គ្នាកើតចេញមកក្រៅចូលកើតសាជាថ្មីគុំសង្ងំនៅក្នុងពោះប្រហែលជាសង្ងំយូរពេកហើយប្រហែលជាខ្ញុំអត់ដឹងប៉ុន្តែព្រះអង្គដឹងហើយអស់លោកបងប្អូនដឹងគុំសង្ងំយូរពេកចេញមកក្រៅហើយជប់លៀងមួយគ្នាអេមែននៅខាងក្រៅមានពិធីជប់លៀងច្រើនមានស្អីដែលសប្បាយច្រើនគុំនៅតែក្នុងប៉ុន្តែអស់លោកបងប្អូនដែលកើតចេញមកហើយទទួលជឿលើព្រះអង្គហើយអត់ដែលរៀនថ្នាក់មគ្គទេសជីវិតអត់ដែលរៀនថ្នាក់ជីវិតដែលផ្លាស់ប្រែអត់ដែលចូលរួមក្រុមកោសិកាខ្ញុំជំរុញទឹកចិត្តអស់លោកបងប្អូនចូលស្រែកឃ្លានព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គជួយឲ្យអស់លោកបងប្អូនបានរីកចម្រើនឡើងដើម្បីអស់លោកបងប្អូនបានមានបទពិសោធន៍ថាព្រះអង្គជាព្រះដ៏សប្បុរសអេមែនអស់លោកបងប្អូនដែលបានរៀនថ្នាក់នឹងហើយខ្ញុំអញ្ជើញអស់លោកបងប្អូនមកតង់ទៀតថាចូលរួមបម្រើជាមួយគ្នាចូលរួមសាប្រុសទាំងអស់គ្នាអេមែនចូលរួមច្រូតនៅរដូវចម្រូតទាំងអស់គ្នាសូមអស់លោកបងប្អូនបានអន់មុខចុះខ្ញុំចង់អស់លោកបងប្អូនចាប់ដាំប្រាប់ព្រះអង្គស្អីគេជាការបដិញ្ញាចិត្តដែលអស់លោកបងប្អូនចង់បដិញ្ញាចិត្តចំពោះព្រះអង្គឥឡូវនេះសូមរយៈពេល1នាទីយើងអត់ទាន់ចប់នៅឡើយទេ1នាទីអស់លោកបងប្អូននៅកន្លែងណាអស់លោកបងប្អូនជាទីរក់ដែលអត់ទាន់ដែរកើតអត់ទាន់ដែរថ្វាយជីវិតទៅដល់ព្រះអង្គឬអស់លោកបងប្អូនកើតមកហើយតែអត់ដែរបានទទួលព្រះបន្ទូលរបស់ព្រះអង្គដើម្បីចំអែតអស់លោកបងប្អូនឬអស់លោកបងប្អូនបានចម្រើនវ័យឡើងហើយប៉ុន្តែអត់ទាន់បានរស់នៅជីវិតដែលខ្លាយទៅជាប្រពោដល់អ្នកដទៃនៅឡើយឆ្លើយទៅកាន់ព្រះអង្គហើយបដិញ្ញាចិត្តដោយខ្លួនឯងបេដានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយគុណអរប្រគុណព្រះអង្គដែលព្រះអង្គទុកព្រះបន្ទូលរបស់ព្រះអង្គមកដល់ពួកកូនកូនទាំងអស់គ្នាព្រះម្ចាស់ហើយដើម្បីឲ្យយើងបានមានឱកាសអានព្រះបន្ទូលព្រះអង្គសិក្សាព្រះបន្ទូលព្រះអង្គព្រះម្ចាស់ហើយព្រះអង្គឲ្យសូមជួយយើងព្រះម្ចាស់ឲ្យយើងបន្តរីកចម្រើនឡើងនៅក្នុងព្រះអង្គជួយយើងឲ្យយើងចេះសម្រេចចិត្តត្រឹមត្រូវព្រះម្ចាស់ហើយគាត់នឹងថាព្រះអង្គគាត់បាទតែសម្ដែងប្រហាតិសប្បុរសរបស់ព្រះអង្គមកកាន់កូនទាំងអស់គ្នា
កូនដឹងថាព្រះអង្គគាត់បាទ័យសំដែងឲ្យកូនអស់គ្នាដឹងថាព្រះអង្គចង់ជួយកូនទាំងអស់គ្នានៅក្នុងជីវិតរស់នៅនេះព្រះម្ចាស់ហើយហាឡេលូយ៉ាបងសូមមានព្រះបន្ទូលឥឡូវនេះមកកាន់ដួងចិត្តបងប្អូនរបស់ទូបង្គំថាចិត្តយើងនៅកន្លែងណាព្រះម្ចាស់ព្រះអង្គជាអ្នកដែលស្គាល់ទីអត់កំបាំងទីជម្រៅនៃដួងចិត្តរបស់យើងព្រះម្ចាស់ហើយបិតានៃទូបង្គំជួយយើងឲ្យយើងចេះបដិញ្ញាចិត្តដើម្បីរីកចម្រើនឡើងកូនអធិដ្ឋានព្រះម្ចាស់ហើយកូនប្រកាសអំពីប្រពោនេះនៅលើជីវិតរបស់ពួកគាត់ម្នាក់ម្នាក់ព្រះម្ចាស់ហើយដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាខ្ញុំចង់ផ្ដល់ឱកាសនេះសម្រាប់អស់លោកបងប្អូនដែលថ្វាយជីវិតដល់ព្រះអង្គពីមុនមកសោះសូមជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំរបស់យើងនៅទីនេះចូលក្លាហានឡើងឬក៏មកមួយមិត្តភក្តិបងប្អូនឬអស់លោកបងប្អូនដែលត្រូវការការអធិដ្ឋានផ្សេងផ្សេងការអធិដ្ឋានអីក៏ដោយប្រហែលជាយើងឆ្លងកាត់រដូវកាលមួយដែលពិបាកក្នុងជីវិតរបស់យើងហើយយើងត្រូវការឲ្យអ្នកដតីចូលរួមអធិដ្ឋានមួយយើង